ខ្ញុំព្រះករុណាសូមនមស្ការចំពោះគុណនៃព្រះត្រៃរតន៍ដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរក្រៃលែងលើលោកស្មើដល់ជីវិតសពសពកាលសូមគោរពជម្រាបសួរបងប្អូនប្រុសស្រីទាំងអស់ដែលកំពុងតែទស្សនាតាមវីដេអូ live ផ្ទាល់នេះថ្ងៃនេះខ្ញុំចែករំលែកព្រះធម៌ទាក់ទងនឹងអនត្តានុបស្សនាគឺបញ្ញាតាមឃើញនៅសង្ខារទាំងឡាយថាជាអនត្តាមិនមានខ្លួនប្រាណជាទូទៅបងប្អូនធ្លាប់ឮហើយធ្លាប់ដឹងហើយធ្លាប់សន្ទនាក៏ដូចជាធ្លាប់អាននៅពុទ្ធវចនៈបងប្អូនសុទ្ធតែធ្លាប់ដឹងថាព្រះអង្គសម្ដែងថារបស់ណាមិនទៀងរបស់នោះជាទុក្ខហើយរបស់ណាជាទុក្ខរបស់នោះគឺជាអនត្តាយើងច្រើនតែធ្លាប់ដឹងមកអញ្ចឹងណាដោយព្រះអង្គសម្ដែងប្រោសបញ្ចវគិអញ្ចឹងនៅក្នុងអនត្តលក្ខណៈសូត្រគឺព្រះអង្គសម្ដែងថារូបជាអនត្តារូបមិនមែនជាអត្តានឹងគឺព្រះដ៏មានពភៈព្រះអង្គសម្ដែងដោយអំណាចនៃវិបស្សនាញាណជាប្រចញ្ញាណជាប្រចញ្ញាណមានន័យថាញាណទៅប្រកបដល់សភាវៈធម៌ថាជាអនត្តាដោយផ្ទាល់ព្រោះញាណមានពីរមានញាណប្រចៈមួយនិងអនុមានញាណមួយអញ្ចឹងបើព្រះអង្គសម្ដែងថារូបជាអនត្តារូបមិនមែនជាអត្តាឡើយគឺព្រះអង្គសម្ដែងដោយអំណាចនៃប្រចញ្ញាណហើយព្រះអង្គសម្ដែងថាប្រសិនបើរូបនេះជាអត្តារូបនេះមិនគប្បីប្រព្រឹត្តទៅដើម្បីអាពាធឡើយឬក៏មិនប្រព្រឹត្តទៅដើម្បីជំងឺដំកាត់ឡើយម្យ៉ាងទៀតបុគ្គលនឹងគប្បីបាននៅអំណាចក្នុងរូបថាសូមឲ្យរូបរបស់អាត្មាអញទៅជាយ៉ាងនេះសូមកុំឲ្យរូបរបស់អាត្មាអញទៅជាយ៉ាងនោះប្រសិនបើជារូបនិងអត្តាគឺបញ្ជាបានណាតែមកពីរូបនិងអនត្តាទើបមិនអាចបញ្ជាបានហើយព្រះអង្គបញ្ជាក់មួយសង្កេតទៀតថារូបជាអនត្តាពិតមែនហើយព្រោះហេតុនោះបានជារូបនេះចេះតែប្រព្រឹត្តទៅដើម្បីអាពាធម្យ៉ាងទៀតបុគ្គលមិនបាននៅអំណាចក្នុងរូបថាសូមឲ្យរូបរបស់យើងទៅជាយ៉ាងនេះសូមកុំឲ្យរូបរបស់យើងទៅជាយ៉ាងនោះឡើយនឹងអ្វីដែលព្រះដ៏មានវិភាកព្រះអង្គប្រកាសសម្ដែងនឹងគឺសម្ដែងអំពីអនត្តានុបស្សនាសម្ដែងអំពីវិបស្សនាញាណដែលទៅឃើញនៅរូបថាមិនមានតួខ្លួនហើយវេទនាក៏ដូចគ្នាគឺព្រះដ៏មានប្រភិព្រះអង្គសម្ដែងដោយអំណាចខណ្ឌ5ទៅកាន់បញ្ចវគិហើយបញ្ចវគិក្លាយជាព្រះអរហន្តនៅពេលហ្នឹងនៅពេលដែលស្ដាប់អនត្តលក្ខណៈសូត្រហ្នឹងគឺព្រះសូត្រហ្នឹងគឺព្រះអង្គសម្ដែងអំពីអនត្តានុបស្សនាហើយវេទនាហ្នឹងក៏ជាអនត្តាវេទនាមិនមែនជាអត្តាឡើយបើសិនបើវេទនាគឺការសោយអារម្មណ៍ហ្នឹងជាអត្តាមែនណាម្លេះវេទនាហ្នឹងមិនគប្បីប្រព្រឹត្តទៅដើម្បីអាពាធឡើយហើយយើងទាំងអស់គ្នាក៏គប្បីបានក្នុងអំណាចក្នុងវេទនាថាសូមឲ្យវេទនារបស់អាត្មាអញទៅជាយ៉ាងនេះសូមកុំឲ្យវេទនារបស់អាត្មាអញទៅជាយ៉ាងនោះឡើយសញ្ញាសង្ខារវិញ្ញាណក៏ចឹងដែរអញ្ចឹងវេទនាក្តីសញ្ញាក្តីសង្ខារក្តីវិញ្ញាណក្តីគឺជាអនត្តាពិតមែនអញ្ចឹងហើយបានជាអត់មាននរណាមួយឲ្យវេទនាសញ្ញាសង្ខារវិញ្ញាណនឹងប្រព្រឹត្តទៅតាមអំណាចរបស់ខ្លួនបានណាអញ្ចឹងរបស់ណាមិនទៀងរបស់នឹងជាទុក្ខរបស់ណាជាទុក្ខរបស់នោះគឺជាអនត្តាមានន័យថាជាទុក្ខ របស់ដែលជាទុកបង្កប់នៅក្នុងរបស់ដែលមិនទៀងមានន័យថាទុកនឹងមាននៅក្នុងរបស់មិនទៀងហើយអនត្តាមាននៅក្នុងរបស់ដែលជាទុកហើយមិនទៀងមាននៅក្នុងរបស់អនត្តាព្រោះពាក្យថារបស់ណាមិនទៀងរបស់នោះគឺជាទុកហើយរបស់ណាជាទុករបស់នោះគឺជាអនត្តាអញ្ចឹងមានន័យថាទុកហ្នឹងវាមាននៅក្នុងរបស់ដែលមិនទៀងពីព្រោះមិនទៀងហ្នឹងដែលអាចថាមិនមានក៏មានមានហើយក៏មិនមានវិញអញ្ចឹងវាមកជុំតាំងពីមិនទាន់មានរហូតដល់មានមានហើយមិនមានវិញនឹងហៅថាមិនទៀងតពេលទុកវិញគេអត់និយាយអំពីរឿងមិនមានក៏មានមានហើយក៏មិនមានវិញទេគឺនិយាយអំពីការតាំងនៅមិនបានអញ្ចឹងហើយបានទុកនឹងនៅក្នុងរបស់ដែលមិនទៀងហើយរបស់ណាជាទុករបស់នោះគឺជាអនត្តាមានន័យថាមិនលុះក្នុងអំណាចមិនលុះក្នុងអំណាចទាំងខាងក្នុងទាំងខាងក្រៅទាំងសភាវៈខ្លួនឯងដែលកំពុងតែតាំងនៅហ្នឹងគឺมันអាចមាននរណាបញ្ជាវាបានផងទាំងវាដែលកំពុងតែប្រកបសភាវៈហ្នឹងខ្លួនវាហ្នឹងក៏វាមិនអាចបញ្ជាខ្លួនវាបានផងអញ្ចឹងគឺតែរបស់ណាជាទុករបស់នោះជាអនត្តាមានន័យថាអនត្តាមាននៅក្នុងទុក្ខខាងអនត្តាមាននៅក្នុងរបស់ដែលជាទុក្ខហើយមិនទៀងមាននៅក្នុងរបស់អនត្តាព្រោះអនត្តាហ្នឹងគឺជារបស់ដែលសហការគ្នាកើតហើយចេះតែប្រព្រឹត្តទៅវិបស្សនាដែលតកតងនឹងអនត្តានុបស្សនាហ្នឹងដែលអាចទៅឃើញថារូបវេទនាសញ្ញាសង្ខារវិញ្ញាណជាអនត្តាមែនហ្នឹងវាតតែទំលាយនៅខណៈទាំង4បងប្អូនដែលឮខណៈទេវិបស្សនានឹងកើតឡើងគឺទំលាយនៅខណៈទាំង4ហើយដែលជនគ្រប់រូបមិនអាចឃើញនៅធម៌ទាំងឡាយថាជាអនត្តាបានគឺដោយសារបិទបាំងដោយខណៈ4ណាតែនៅពេលដែលវិបស្សនាកើតឡើងវិបស្សនាទៅទំលាយនៅខណៈទាំង4ទៅសភាវៈជាអនត្តាហ្នឹងគឺប្រកបដល់វិបស្សនាញាណពេលវិបស្សនាញាណកើតឡើងគឺបកនៅមោហៈដែលជាគ្រឿងបិទបាំងឬក៏បើកនៅស្រទាប់ខណៈចេញដុំខណៈព្រោះខណៈប្រែថាដុំប្រែថាពួកប្រែថាកងតែនៅពេលវិបស្សនាកើតឡើងគឺបកនៅដុំខណៈចេញប្រកបនៅអនត្តលក្ខណៈដល់បញ្ញានៅពេលនោះគឺបុគ្គលនឹងអត់មានសេចក្តីសម្គាល់ឬក៏អត់មានការឃើញថាជាសត្វជាបុគ្គលជាប្រុសជាស្រីជាតួខ្លួនប្រាណអីទេចឹងព្រះអង្គសម្ដែងប្រោសបញ្ចវគិហើយបញ្ចវគិខ្លាចជាព្រះអរហន្តហ្នឹងគឺព្រះអង្គសម្ដែងអំពីអនត្តលក្ខណៈសូត្រហ្នឹងគឺរូបនេះជាអនត្តាមិនមែនជាអត្តាឡើយប្រសិនបើរូបនេះជាអត្តារូបនេះមិនគប្បីប្រព្រឹត្តទៅដើម្បីអាពាធឡើយម្យ៉ាងទៀតបុគ្គលគប្បីបានក្នុងអំណាចនៃរូបនេះថាសូមឲ្យរូបរបស់អាត្មាអញទៅជាយ៉ាងនេះសូមកុំឲ្យរូបរបស់អាត្មាអញទៅជាយ៉ាងនោះហ្នឹងគឺព្រះអង្គសម្ដែងដោយអំណាចវិបស្សនាញាណដែលកើតឡើងហើយទៅប្រច័ក្ខនឹងនាមនឹងរូបដែលជាអនត្តាហ្នឹងមកហើយបានព្រះអង្គសួរថាមនាលភិក្ខុទាំងឡាយតើអ្នកទាំងឡាយសម្គាល់សេចក្តីនោះដូចម្ដេចរូបទៀងឬក៏មិនទៀងចឹងរូបហ្នឹងគឺមិនទៀងទេបើមិនទៀងជាសុខឬក៏ជាទុក្ខភិក្ខុទាំងឡាយឆ្លើយថាបើមិនទៀងចឹងគឺជាទុក្ខចុះបើជាទុក្ខអញ្ចឹងក៏បីឃើញថានោះជារបស់អញនោះជាអញនោះជាខ្លួនអញដែរឬទេភិក្ខុទាំងឡាយថាមិនក៏បីឃើញដូច្នោះទេចឹងមនាលភិក្ខុទាំងឡាយព្រោះហេតុនោះក្នុងលោកនេះរូបឯណានីមួយជាអតីតកាលក្តីជាអនាគតក្តីជាបច្ចុប្បន្នក្តីជាខាងក្នុងក្តីជាខាងក្រៅក្តីក្រោធក្រៀតក្តីល្អិតក្តីថោកទាបក្តីឧត្តមក្តី ដែលមានក្នុងទីឆ្ងាយក្តីក្នុងទីចិត្តក្តីរូបទាំងអស់នោះគ្រាន់តែជារូបប៉ុណ្ណោះឯងនេះគឺព្រះដ៏មានវិភាកព្រះអង្គសម្ដែងដោយអំណាចអនុមានញាណចាំបងប្អូនចែកឲ្យដាច់អំពីបញ្ញាញាណវិបស្សនាញាណដែលឃើញប្រចាក់និងវិបស្សនាញាណដែលអនុមានណាផ្សេងគ្នាវិបស្សនាញាណដែលឃើញប្រចាក់គឺវិបស្សនានឹងកើតឡើងឃើញលក្ខណៈរបស់នាមនិងរូបជាបច្ចុប្បន្នមកជាសន្តតិបច្ចុប្បន្នតែវិបស្សនាញាណដែលឃើញនាមនិងរូបជាអនុមានមានន័យថាសូម្បីតែនាមនិងរូបនឹងអតីតរាប់កោតជាតិក៏ដោយប៉ុន្មានផែនដីក៏ដោយក៏វិបស្សនានឹងឃើញដែរសូម្បីអនាគតកាលនឹងទៅមុខច្រើនយ៉ាងណាក៏ដោយក៏វិបស្សនាញាណនឹងឃើញដែរអញ្ចឹងវិបស្សនាញាណអាចឃើញនាមនិងរូបទាំងអតីតបច្ចុប្បន្នអនាគតទាំងខាងក្នុងទាំងខាងក្រៅឃើញថាជាអនត្តាទាំងឆ្ងាយទាំងចិត្តទាំងល្អិតទាំងថោកទាបទាំងប្រណិតទាំងថោកទាបគឺឃើញបានទាំងអស់គ្រាន់តែថាដើម្បីអនុមានញាណកើតឡើងហ្នឹងតោះតែប្រចាក់ញាណនឹងកើតឡើងហើយមានកម្លាំងសិនទើបអនុមានញាណនឹងកើតបានហើយអនត្តានុបស្សនាហ្នឹងគឺចាប់តាំងពីសមសនញាណវិបស្សនាញាណទី3វិបស្សនាញាណទី3សមសនញាណនៅក្នុងហ្នឹងមានអនត្តានុបស្សនានឹងដែរហើយអនត្តានុបស្សនាហ្នឹងដែលចាប់ទុកថាមានកម្លាំងខ្លាំងគឺចាប់ពីភាង្គញាណវិបស្សនាញាណទី5គឺខ្លាំងគឺបុគ្គលនឹងឃើញភាង្គៈនៃនាមនិងរូបនឹងរឿយរឿយប្រកាសថារបស់ណាជាទុក្ខរបស់នោះជាអនត្តាមានបជាអត់បានណាចឹងបុគ្គលអ្នកសម្រេចដល់វិបស្សនាញាណទី5បុគ្គលនឹងចាត់ទុកថាមានវិបស្សនាញាណខ្លាំងហើយបងប្អូនទាំងអស់គ្នាពិចារណាពាក្យថារបស់ណាមិនទៀងរបស់នឹងជាទុក្ខរបស់ណាជាទុក្ខរបស់នោះជាអនត្តារបស់ណាមិនទៀងរបស់នោះជាទុក្ខមានន័យថាទុក្ខនឹងវាតែងតែមាននៅក្នុងរបស់មិនទៀងរបស់ណាជាទុក្ខរបស់នោះជាអនត្តាមានន័យថាធម៌ជាអនត្តាវាតែងតែនៅក្នុងរបស់ដែលមិនទៀងនឹងយើងពោលអំពីសង្ខារធម៌យើងអត់ពោលពីព្រះនិព្វានទេចឹងដែលវិបស្សនាឧទាហរណ៍ថាបងប្អូនអត់ទាន់មានវិបស្សនាកើតទេអត់ទាន់មានអនត្តានុបស្សនាកើតទេចឹងបើបងប្អូនអត់ទាន់មានអនត្តានុបស្សនាកើតហ្នឹងមានន័យថាខៈអ្នកបិទបាំងហើយខៈអ្នកបិទបាំងហ្នឹងគឺតួខៈអ្នកហ្នឹងជាអ្នកបិទបាំងនៅអនត្តលក្ខណៈលក្ខណៈដែលអត់មានតួខ្លួនប៉ុន្តែនៅពេលដែលអនត្តានុបស្សនាកើតគឺវាបើកវាទម្លុះនៅខណៈទាំង4ហ្នឹងឲ្យប្រកាសដល់សភាវៈលក្ខណៈរបស់នាមនិងរូបតាមសេចក្តីពិតថាបញ្ជាអត់បានចឹងខណៈទាំង4ដែលត្រូវបានទម្លុះដោយអនត្តានុបស្សនាហ្នឹងគឺមានសមោហខណៈ1សន្តតិខណៈ1អារម្មណខណៈ1និងកិច្ចខណៈ1សមោហខណៈហ្នឹងគឺជាការសំណុំឬក៏ជាដុំដោយដោយថាខណ្ឌ5ហ្នឹងរួមគ្នាយើងកំណត់ថាមនុស្សប៉ុន្តែមនុស្សហ្នឹងគាត់អត់មានវិបស្សនាញាណដើម្បីឃើញថានេះគេហៅរូបប្រខណ្ឌនេះគេហៅវេទនាខណ្ឌនេះគេហៅសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌនេះក៏អត់ឃើញចឹងក៏ឃើញថាគាត់នឹងទាំងមូលហ្មងណាដោយការពេលយើងអត់ទាន់បានសិក្សាព្រះធម៌តាំងពីក្មេងមកគឺយើងឃើញថាយើងហ្នឹងគឺខ្លួនឯងហ្នឹងគឺទាំងមូលហ្មងអត់ឃើញថាសភាវៈណាដែលបែកធ្លាយអាស្រ័យកាយហៅថារូបសភាវៈណាដែលសោយហៅថាវេទនាសភាវៈណាដែលចងចាំចាំពណ៌ចាំក្លិនហ្នឹងគឺជាសញ្ញា សភាវៈណាដែលតាក់តែងគិតជាដើមហ្នឹងគឺសង្ខារសភាវៈណាដែលលឺឃើញធំក្លិនជាដើមហៅថាវិញ្ញាណគឺអត់បានឃើញអញ្ចឹងការយើងអត់បានសិក្សាព្រះធម៌គឺយើងចាប់នៅរាងកាយទាំងមូលដែលប្រកបដោយចិត្តហៅថាយើងហ្នឹងគឺគេហៅថាសមោហខណៈចឹងសមោហខណៈនេះគឺជាដុំគឺជាសំណុំដែលបិទបាំងមិនឲ្យឃើញអនត្តលក្ខណៈតែនៅពេលដែលវិបស្សនាញាណនឹងកើតឡើងគឺឃើញថាអត្ថភាពដែលហៅថាមនុស្សនេះមានខណ្ឌ5មានសភាវៈផ្សេងផ្សេងគ្នាមានរូបខណ្ឌមួយផ្នែកទៅមានវេទនាខណ្ឌមួយផ្នែកទៅមានសញ្ញាខណ្ឌមួយផ្នែកទៅមានសង្ខារខណ្ឌនិងវិញ្ញាណខណ្ឌមួយផ្នែកទៅមុនដំបូងយើងអាចដឹងតាមមេរៀនអាចដឹងតាមព្រះពុទ្ធដែលព្រះអង្គសម្ដែងប៉ុន្តែមិនទាន់ឃើញដោយវិបស្សនាមុនដំបូងណាតែនៅពេលដែលយើងយកមេរៀននឹងយកមកបដិបត្តិយកមកសង្កេតពិនិត្យមកកាន់ខាងក្នុងមកកាន់កាយចិត្តនេះគឺយើងវែករកចិត្តដែលព្រះដ៏មានភិហៅថាវេទនាតើដូចម្ដេចណោះយើងវែករកមិនថាចង្ក្រមក៏ដោយមិនថាឈរក៏ដោយមិនថាអង្គុយក៏ដោយមិនថាគេងក៏ដោយមិនថាសងំនៅក្នុងកម្មដ្ឋានក៏ដោយយើងរុករកដែលហៅថាវេទនាយ៉ាងម៉េចដែលហៅថាសញ្ញាយ៉ាងម៉េចហើយក្នុងការរុករកជាដំបូងនោះសម្រាប់បុគ្គលអ្នកមិនឆ្លៀសគឺត្រូវទៅដោយតណ្ហាត្រូវទៅដោយទិដ្ឋិខ្លះហើយប៉ុន្តែបុគ្គលអាស្រ័យតណ្ហាទើបអាចលះបង់តណ្ហាបាននឹងក្នុងដំណាក់កាលដំបូងអាស្រ័យទិដ្ឋិទើបលះបង់ទិដ្ឋិបានគ្នាអ្នកបដិគ្នាដែលបដិបត្តិដំបូងមិនអាចវឹកទៅដល់វិបស្សនាកើតដោយគ្មានតណ្ហាទិដ្ឋិពីខាងដើមទេត្រូវតែមានតណ្ហានិងទិដ្ឋិពីខាងដើមត្រូវតែមានឆន្ទៈពីខាងដើមដែលជាឆន្ទៈអកុសលក៏ដោយតែកាលណាគាត់ហ្វឹកហាត់ចម្រើនរឿយៗទៅយូរទៅគឺតណ្ហាត្រូវបានលះបង់ទិដ្ឋិត្រូវបានលះបង់ឆន្ទៈនៃការរួមជាមួយអកុសលត្រូវបានលះបង់ហើយទៅឃើញសភាវៈតាមសេចក្តីពិតថារូបផ្សេងមែនវេទនាផ្សេងមែនសញ្ញាសង្ខារវិញ្ញាណផ្សេងមែនចឹងបងប្អូនកុំខ្លាចគេថាពេលដែលយើងបដិបត្តិមានទិដ្ឋិទៅបដិបត្តិកុំខ្លាចចឹងព្រោះរាល់ការបដិបត្តិទាំងអស់វាត្រូវតែមានទិដ្ឋិនិងតណ្ហានៅខាងដើមហើយអត់មាននរណាទៅបដិបត្តិឲ្យពឹបឡើងវិបស្សនាញាណកើតទេហើយបុគ្គលសំបីតែ បដិបត្តិត្រូវឲ្យឆ្លងសកាយទិដ្ឋិឲ្យក៏មិនគួរបំភ័យបន្លាចអ្នកដែលគ្នាទៅតែបដិបត្តិដោយបំភ័យថាខ្លាចនឹងជាប់សកាយទិដ្ឋិណាគ្នាទៅតែបដិបត្តិមិននឹងឲ្យផុតចាកទិដ្ឋិបានមិននឹងឲ្យផុតចាកតណ្ហាបានគឺត្រូវអាស្រ័យតណ្ហាទើបលះតណ្ហាបានអាស្រ័យទិដ្ឋិទើបលះទិដ្ឋិបានក៏ប៉ុន្តែយើងមិនមែនអាស្រ័យតណ្ហានិងទិដ្ឋិអស់កាលយូរទេតែសម្រាប់គេអ្នកស្ទាត់ជំនាញទៅគេដឹងផងគេដឹងព្រោះគេហ្វឹកហាត់យូរហើយចឹងរាល់ការបដិបត្តិរបស់គេកម្រមានទិដ្ឋិហើយបើបានសម្រេចដល់សោតាបានហើយគឺលែងមានទិដ្ឋិមកចឹងខ្ញុំគាំទ្របងប្អូនដែលទៅបដិបត្តិនៅកន្លែងកម្មដ្ឋានណាក៏ដោយគឺខ្ញុំជ្រះថ្លាទៅសំណាក់ណាក៏ដោយគឺជ្រះថ្លាទៅដោយទិដ្ឋិមុនក៏ដោយតយូរយូរទៅដោះគួតទៅវាទៅចេញភ្លើងណាដោយព្រះដ៏មានភាពអង្គឧទាហរណ៍ពីរឿងគួតឬស័យអញ្ចឹងបើយើងមិនគួតមិនដឹងទេបើយើងមិនទៅបដិបត្តិមិនដឹងទេតែកាលណាយើងបដិបត្តិទៅយើងសិក្សាពីបទពិសោធន៍ខុសរបស់យើងទើបដកនៅតណ្ហាបានអាស្រ័យតណ្ហាទើបលះតណ្ហាបានអាស្រ័យទិដ្ឋិទើបលះទិដ្ឋិបានអាស្រ័យក្បូនទើបឆ្លងទឹកបានដើរកាត់ផុកទើបឆ្លងរួចអំពីផុកសូមគោរពជម្រាបសួរលោកគ្រូបើទុកមាននៅក្នុងរបស់មិនទៀងអនត្តាមាននៅក្នុងរបស់ជាទុកមិនទៀងមាននៅក្នុងរបស់ជាអនត្តាចុះហេតុអ្វីទៅព្រះនិព្វានជាអនត្តាប៉ុន្តែទៀង ដោយសារចាំមើលឥឡូវដើម្បីឆ្លើយនៅសំណួរហ្នឹងបងប្អូនមកដឹងប្រយោគរបស់ព្រះសម្មាសម្ពុទ្ធសិនព្រះអង្គសម្ដែងថារបស់ណាមិនទៀងរបស់ហ្នឹងជាទុក្ខមានន័យថារបស់ណាមិនទៀងរបស់ហ្នឹងជាទុក្ខគឺទុក្ខហ្នឹងបង្កប់នៅក្នុងរបស់មិនទៀងហ្នឹងហើយរបស់ណាជាទុក្ខរបស់នោះជាអនត្តាមានន័យថាអនត្តាបង្កប់នៅក្នុងរបស់ដែលជាទុក្ខក៏ប៉ុន្តែសំដៅនេះប្រយោគហ្នឹងគឺសំដៅដែលខ្ញុំពោលអញ្ចឹងហ្នឹងគឺសំដៅអនត្តាដែលជាសង្ខារធម៌អត់ពោលតាក់ទងនឹងព្រះនិព្វានទេណាហើយព្រះនិព្វានជាអនត្តានេះបានជាព្រះនិព្វានជាអនត្តាប៉ុន្តែមិននៅក្នុងរបស់ជាទុក្ខហ្នឹងពីព្រោះព្រះនិព្វានគឺជាធម៌ដែលផុតចាកបច្ច័យរួចផុតចាកបច្ច័យជាអសង្កតធាតុតែចឹងព្រះនិព្វានជាអនត្តាមែនប៉ុន្តែអត់នៅក្នុងទុក្ខទេហើយមួយទៀតដោយសារព្រះនិព្វានគឺជាទីបំផុតនៃបញ្ចខណ្ឌទើបមិននៅក្នុងរបស់ជាទុក្ខព្រោះបញ្ចខណ្ឌគឺជារបស់ជាទុក្ខរបស់ណាមិនទៀងរបស់នោះជាទុក្ខចឹងរបស់ណាមិនទៀងគឺជាបញ្ចខណ្ឌរបស់ណាមិនទៀងរបស់នោះជាទុក្ខគឺជាបញ្ចខណ្ឌហើយរបស់ណាជាទុក្ខរបស់នោះជាអនត្តាគឺអនត្តាព្រោះវាភ្ជាប់ប្រយោគគ្នាបងប្អូនរបស់ណាជាទុក្ខរបស់នោះជាអនត្តាគឺអនត្តានេះយកបញ្ចខណ្ឌដែរប៉ុន្តែព្រះនិព្វានក៏ជាអនត្តាប៉ុន្តែទៀងផងសុខផងមិនមែនមិនទៀងមិនមែនជាទុក្ខប៉ុន្តែទៀងផងសុខផងហើយជាអនត្តាហេតុអីបានជាព្រះនិព្វានជាអនត្តាពីព្រោះព្រះនិព្វានអត់មាននៅទីណាមួយរងចាំយើងអសង្កតធាតុហ្នឹងគឺមានដោយការទៅដល់បើអត់ដល់អត់ហៅថាមានតើទៅដល់ទើបហៅថាមានអញ្ចឹងព្រះនិព្វានគឺមិនមែនមានចេះតែមាននៅរងចាំយើងគឺមានសម្រាប់បុគ្គលអ្នកដល់អញ្ចឹងហើយបានជាព្រះនិព្វានជាអសាធារណៈមិនមែនជាសាធារណៈណាព្រះនិព្វានណាគឺអសាធារណៈមានន័យថាដល់សម្រាប់តែព្រះអរិយបុគ្គលគ្រាន់តែថាពាក្យថាព្រះអរិយបុគ្គលក៏មិនមែនមានស្រេចស្រាប់គឺមានចេញពីបឋិជនបឋិជនណាជាអ្នកនឿយណាយក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឿយណាយក្នុងភព3នឿយណាយក្នុងការឃើញឮជាដើមអញ្ចឹងបឋិជននោះរមែងមានព្រះនិព្វានជាអធ្យាស្រ័យកាលណាមានព្រះនិព្វានជាអធ្យាស្រ័យបុគ្គលហ្នឹងឃើញទោសខណ្ឌកាលណាឃើញទោសខណ្ឌសន្ទុះនៃចិត្តហ្នឹងគឺអោនចាកចេញខណ្ឌទាំងបឋិជនគឺមានឱកាសសម្រេចជាព្រះអរិយបុគ្គលបានណាតពេលក្លាយទៅជាព្រះអរិយបុគ្គលហើយគឺប្រជែកចំពោះព្រះនិព្វានហើយចឹងហើយបានជាព្រះនិព្វានជាធម៌អសាធារណៈគឺមិនទូទៅទេអត់ដូចរូបអារម្មណ៍រូបអារម្មណ៍អ្នកណាឃើញក៏បានសត្វទាអារម្មណ៍អ្នកណាឮក៏បានដែរក្លិនអ្នកណាចង់ធំក្លិនក៏បានដែរទុរេនអ្នកណាចង់ហូបក៏បានដែរសាធារណៈឲ្យតែមានលុយទិញប៉ុន្តែបើព្រះនិព្វានអត់ទេព្រះនិព្វានតតដូរកូដសិនដូចវីសាអញ្ចឹងដូចយើងទៅឆ្លងប្រទេសមួយទៅប្រទេសមួយព្រោះព្រះនិព្វានមិនមែនជាប្រទេសទេតែយើងពោលថាដូចឆ្លងប្រទេសហ្នឹងដោយសារភព3ជាតំបន់មួយចំណែកព្រះនិព្វានអត់នៅក្នុងតំបន់នៃភព3ហើយក៏គ្មាននៅទីណាដែរប៉ុន្តែជាទីបំផុតនៃភព3តែទីបំផុតហ្នឹងមិនមែននៅជាចក្រវាលទេគឺទីបំផុតទៅដល់ដោយវិបស្សនាញាណទៅដល់ដោយចិត្តកាលណាទៅដល់ដោយចិត្តអញ្ចឹងមិនមែនតាក់ទៅនឹងការទៅដោយថ្មើរជើងទេមិនមែនទៅដោយជិះអាប៉ូឡូទេគឺទៅដោយចិត្តរបស់បុគ្គលអ្នកនឿយណាយក្នុងបញ្ចខណ្ឌឃើញបញ្ចខណ្ឌមិនទៀងក៏អាចដល់ព្រះនិព្វានឃើញបញ្ចខណ្ឌជាទុក្ខក៏អាចដល់ព្រះនិព្វានឃើញបញ្ចខណ្ឌជាអនត្តាក៏អាចដល់នៅព្រះនិព្វានហើយមិនទៀងហ្នឹងមានតែនៅក្នុងបញ្ចខណ្ឌទេជាទុក្ខហ្នឹងក៏មានតែនៅក្នុងបញ្ចខណ្ឌដែរកាលណាឃើញទោសក្នុងបញ្ចខណ្ឌចិត្តនឹងស្ទុះទៅដល់ព្រះនិព្វានដែលជាទីបំផុតនៃភព3ផងផុតខណ្ឌផងអញ្ចឹងព្រះនិព្វានមានសម្រាប់អ្នកទៅដល់បើទៅមិនដល់ ឈ្មោះថាមិនមានសម្រាប់បុគ្គលហ្នឹងចឹងហើយបានជាព្រះនិព្វានគឺទៀងផងសុខផងតែជាអនត្តាឧបាសកស៊ីណាតពីមិនដឹងទៅដឹងពីដឹងតិចទៅដឹងច្រើនហ្នឹងហើយចឹងដែលរឿងខណៈហើយនឹងវិបស្សនាហ្នឹងគឺនៅភពពីរផ្សេងគ្នានៅពេលដែលជាទូទៅយើងពោលថាខណៈបិទបាំងមិនឲ្យឃើញអនត្តលក្ខណៈតាមពិតដែលបិទបាំងដោយសារវិបស្សនាញាណអត់កើតយើងរស់នៅតែនៅក្នុងអំបូរនៃដែនរបស់មាគឺដែនរបស់លោភៈទោសៈមោហៈទិដ្ឋិជាដើមទៅទើបមិនឃើញនៅលក្ខណៈធម៌តាមសេចក្តីពិតប៉ុន្តែនៅពេលដែលបុគ្គលនោះចម្រើនការឃើញតាមទ្រឹស្ដីបទរបស់ព្រះសម្មាសម្ពុទ្ធគឺរមែងអាចធ្វើឲ្យសំណុំគឺខណៈនឹងរបើកបានហើយប្រចាក់លក្ខណៈរបស់សភាវៈធម៌ថាមិនមានតួខ្លួនចឹងសំណុំដែលបិទបាំងមិនឲ្យឃើញអនត្តានឹងមាន4ណាគឺសមោហៈខណៈមួយសន្តតិខណៈមួយអារម្មណខណៈមួយកិច្ចខណៈមួយដែលសំណុំខណៈទាំងអស់ហ្នឹងគឺត្រូវទម្លាយដោយអនត្តានុបស្សនាដោយរាងកាយយើងហ្នឹងដែលយើងហៅថារាងកាយយើងយើងទៅសួរក្មេងៗពូមីងតាមភូមិដែលគាត់អត់សិក្សាបធម៌បងគាត់ថាគាត់ទាំងអស់រាងកាយទាំងអស់ប្រកបដោយចិត្តហ្នឹងគឺគាត់ថាគាត់ហ្នឹងហៅថាសមោហៈខណៈគឺរួបរួមគ្នាខណ្ឌទាំង5ថាមួយរួបរួមខណ្ឌទាំង5ថាយើងគឺយើងហ្នឹងមួយយើងចង់ដើរដើរយើងចង់ដេកដេកយើងចង់ឈរឈរហ្នឹងហើយហ្នឹងព្រោះមកពីមិនបានទម្លាយនៅខណៈប៉ុន្តែបើវិបស្សនាញាណកើតឡើងគឺបុគ្គលហ្នឹងវិបស្សនាញាណទៅជ្រៀកបណ្ដុំខណ្ឌហ្នឹងឲ្យបែកជា5មិនមែនយកកបិតជាទេប៉ុន្តែវិបស្សនានោះមានសភាពដូចជ្រៀកបញ្ញខណ្ឌជា5ចម្រៀកចឹងហើយបុគ្គលអ្នកមានបញ្ញាខ្លាំងទៅសំបីតែនៅក្នុងសង្ខារខណ្ឌក៏គេជ្រៀកទៅជាធម៌ដតីពីព្រោះនៅក្នុងខណ្ឌនីមួយៗហ្នឹងសុទ្ធតែមានសភាវៈខុសៗគ្នាទៀតដូចថារូបខណ្ឌវាមានទឹកផងដីផងភ្លើងផងសុទ្ធតែវាមានលក្ខណៈផ្សេងៗគ្នានៅក្នុងរូបហ្នឹងទៀតណាចឹងអនត្តានុបស្សនាហ្នឹងអាចទៅឃើញភាពផ្សេងគ្នាថាទឹកផ្សេងពីដីដីផ្សេងពីភ្លើងចឹងទៅចឹងបានគេត្រូវការទីស្ងាត់ហ្នឹងដោយសារអាស្រ័យទីស្ងាត់ទើបងាយក្នុងការឃើញសភាវៈលក្ខណៈហ្នឹងដោយធាតុដីក៏ដោយធាតុទឹកក៏ដោយយើងដើរចុះឡើងចុះឡើងភ្នែកភ្លឺភ្លឺទ្វារវិថីចិត្តនឹងឆ្វេងឆ្វាចហ្នឹងគឺអត់ងាយឃើញលក្ខណៈអនត្តលក្ខណៈទេតោះតែស្ងប់ស្ងាត់ហើយមានសភាពដូចស្វានចូលចឹងសតិនិងបញ្ញានឹងអោនចូលទៅកាន់សភាវៈធម៌គឺរូបផ្សេងនាមផ្សេងរូបអាស្រ័យនាមនាមអាស្រ័យរូបចឹងនៅពេលដែលឃើញថារូបអាស្រ័យនាមនាមអាស្រ័យរូបកើតឡើងហើយប្រព្រឹត្តទៅពេលហ្នឹងក៏ឈ្មោះថាបែកខណៈដែរពីព្រោះកាលពីវិបស្សនាញាណនឹងអត់កើតឡើងអត់មានឃើញថានាមអាស្រ័យរូបរូបអាស្រ័យនាមឲ្យកើតឡើងទេគឺឃើញថាយើងទាំងអស់ហ្មងគឺយើងដើរយើងដេកយើងហូបយើងគេងយើងឈរនឹងតកតងនឹងសមោហៈគណៈបងប្អូនឃើញជាដុំហ្មងឃើញជាដុំហើយវិបស្សនាញាណមានកិច្ចទៅបំបែកដុំហ្នឹងឲ្យទៅជាចម្រៀកចម្រៀកឃើញសភាវៈសើយថាជាវេទនាសង្ឃថាមិនបាច់ថាមិនមែនយើងថែមទៀតក៏បានដែរបងប្អូនពាក្យហ្នឹងគ្រាន់តែគេពាក្យដែលគេបញ្យល់គ្នាទេ កាលណាឃើញសភាវៈសើយតាមសេចក្តីពិតគឺការឃើញហ្នឹងគឺប្រកាសថានេះហើយអនត្តាគ្រាន់តែយើងពោលប្រាប់គ្នាថាវេទនាហ្នឹងមិនមែនជាអត្តាមិនមែនជាយើងមិនមែនជាគេមិនមែនជាប្រុសមិនមែនជាស្រីហ្នឹងគ្រាន់តែជាវោហារនៃការពោលទេប៉ុន្តែនៅពេលដែលបញ្ញានឹងកើតឡើងទៅឃើញវេទនាផ្សេងផ្សេងពីរូបហើយឃើញសញ្ញាផ្សេងពីវេទនាអញ្ចឹងនៅពេលដែលឃើញអត់ចាំបាច់និយាយក្នុងតួដែលឃើញអត់បាននិយាយទេណាប៉ុន្តែគឺប្រកបអនត្តលក្ខណៈមកសញ្ញាផ្សេងពីការសើយសើយផ្សេងពីចាំហ្នឹងចាំផ្សេងពីគិតគិតផ្សេងពីឃើញឮនឹងគឺអនត្តលក្ខណៈហើយបើមើលដោយភ្នែកតទេចឹងបានភ្នែកហ្នឹងមើលអត់ដឹងអត់អាចយកជាការបានភ្នែកមើលទៅចេញមនុស្សចេញសត្វដោយសារទ្វារវិថីចិត្តលឿនពេកណាមើលទៅមានន័យថាទ្វារវិថីរបស់បុគ្គលអ្នកមិនបដិបត្តិគឺពឹបឡើងចេញមនុស្សមកមើលឡើងចេញមនុស្សចេញសត្វតែទ្វារវិថីរបស់បុគ្គលអ្នកបដិបត្តិថាកាលណាមើលទៅហើយបញ្ញានឹងចូលទៅពុះបំបែកនៅខណ្ឌ5ផ្សេងគ្នាដោយបងប្អូនគង់ក្រៅអង្គុយក្រោមដើមឈើឬក៏ក្នុងបន្ទប់ស្ងាត់ក្នុងគុហាភ្នំហើយមានសតិរុលទៅកាន់បញ្ចខណ្ឌនឹងឲ្យឃើញថាផ្សេងគ្នាហ្នឹងពេលហ្នឹងមានន័យថាដំណើរការនៃញាណនឹងចាប់ដើមកើតឡើងដើម្បីតបកស្រទាប់នៅខណៈចេញហើយប្រកាសនៅអនត្តលក្ខណៈនឹងបានដុំគឺខណៈនឹងមិនអាចបិទបាំងបានហើយក្រែងលោកកាលណាធ្វើចឹងទៅភាពដែលយើងធ្លាប់តែពោលថាអត់ខ្លួនអត់ខ្លួននឹងប្រកាសថាអត់ខ្លួនមែនហើយដល់ពេលហ្នឹងស្រួលខ្លួនអ្នកបងប្អូនកាលណាអត់ខ្លួនវាស្រួលខ្លួនវិញអញ្ចឹងណាស្រួលខ្លួនហ្នឹងគ្រាន់តែយើងពោលឲ្យស្ដាប់គ្នាទេតែវាអត់មានខ្លួនឯណាស្រួលទេវាមានតែវេទនាកើតឡើងសើចឲ្យដឹងថាស្រួលណាតែចង់ដែលខ្ញុំពោលថាស្រួលខ្លួនខ្ញុំចង់ប្រកាសគុណនៃធម៌ទេថាព្រះធម៌គឺមានគុណអាចធ្វើឲ្យយើងស្រួលកាលណាយើងបដិបត្តិទៅឃើញថាដែលហៅថាយើងធ្លាប់ថាយើងពីមុនហ្នឹងវាអត់មានវាមានតែបណ្ដុំនៃខណ្ឌ5ប្រជុំគ្នាកើតឡើងកាលណាឃើញអញ្ចឹងវាស្រួលវាស្រួលជាងយើងធ្លាប់ប្រកាន់ថាយើងណាវាស្រួលប៉ុន្តែយើងប្រយ័ត្នឲ្យស្រួលនឹងទៀតដើម្បីកុំឲ្យជាប់នៅវិបស្សនូបកិលេសគ្រាន់ថាស្រួលយើងដឹងថាស្រួលក៏ប៉ុន្តែយើងមិនជាប់ហើយបានជាយើងថាស្រួលហ្នឹងគឺដើម្បីតាក់ទាញទឹកចិត្តរបស់បុគ្គលអ្នកដែលមិនមានចិត្តក្នុងការប្រព្រឹត្តធម៌ឲ្យគាត់មានចិត្តក្នុងការប្រព្រឹត្តធម៌ព្រោះសត្វលោកសត្វតែចង់បានស្រួលទាំងអស់ណាចឹងយើងយកធម៌ស្រួលយកទៅតាក់គាត់ឲ្យស្ដាប់ធម៌ឲ្យប្រព្រឹត្តធម៌ចឹងមានខុសអីហើយកាលណាគាត់បដិបត្តិឲ្យបានស្រួលបានអីចឹងទៅចាំយើងសន្ទនាគ្នាអីចឹងទៅបានដឹងថាការដែលជាពាក់នឹងស្រួលហ្នឹងក៏មិនស្រួលដែរការជាពាក់នឹងស្រួលវាជាទុកវិញវាជាតណ្ហាវាជាវិបស្សនូបកិលេសចឹងទៅការបដិបត្តិទៅឲ្យអស់ខ្លួនវាស្រួលខ្លួនបងប្អូនកាលណានៅមានសេចក្តីប្រកាន់ខ្លួនខ្លាំងវាការទុកដល់ខ្លួនណាតែកាលណាអត់មានប្រកាន់ថាខ្លួនវាស្រួលខ្លួនតែនៅពេលដែលស្រួលខ្លួនហ្នឹងជាពាក់អាស្រួលខ្លួនវាពិបាកដល់ខ្លួនវិញចឹងបានជាត្រូវឃើញថាអាស្រួលខ្លួនហ្នឹងវាគ្រាន់តែជាវេទនាជាសុខខ្លះជាសោមនស្សខ្លះវាកើតអាស្រ័យបច្ច័យទេចឹងនៅពេលដែលស្រួលកើតឡើងឲ្យប្រុងជាមួយនឹងកាមរាគានុស័យព្រោះរាគានុស័យសងំនៅក្នុងសេចក្តីសុខពេលដែលបងប្អូនបដិបត្តិហើយឧទាហរណ៍ថាឃើញអនត្តាចឹងទៅស្រាប់តែសេចក្តីរីករាយកើតឡើងអំណរបៃតិជាដើមកើតឡើងបងប្អូនគប្បីឃើញថាបៃតិនេះមិនមានក៏មានមានហើយក៏មិនមានវិញឬក៏គប្បីឃើញថាបៃតិនេះតាំងនៅមិនបានតាំងនៅមិនបានគឺបៀតបៀនដោយការរលត់ឬក៏មានអាស្រ័យបច្ច័យទើបកើតឡើងហើយតាំងនៅតែមួយខណៈមិនយឺនយូរមិនខ្ជាប់ខ្ជួនមិនថិតថេរមិនគង់វង្សទៅការតាមឃើញចឹងពីខាងក្រោយនេះធ្វើឲ្យលះបង់នៅដំរីក្នុងវេទនាហ្នឹងឯង មួយទៀតតើតឹងនឹងសន្តតិខណៈដែលបិទបាំងធ្វើឲ្យមិនឃើញនៅអនត្តលក្ខណៈហ្នឹងគឺដំណរដ៏លឿនរហ័សរបស់នាមនិងរូបហ្នឹងធ្វើឲ្យសត្វលោកច្រឡំធ្វើឲ្យសត្វលោកច្រឡំច្រឡំថាពីក្មេងមកដល់ឥឡូវយើងតែមួយតាមពិតសន្តតិខណៈវាបិទបាំងណាសូម្បីខណៈដែលបងប្អូនស្ដាប់ដវងមិញមកដល់ខណៈនេះគឺខណៈមុនស្លាប់អស់ហើយរូបក៏ស្លាប់អស់នាមក៏ស្លាប់អស់ដែរដែលថ្ងៃមុនខ្ញុំធ្វើវីដេអូខ្លីមួយខ្ញុំថាយើងអាហ្នឹងវោហាយើងត្រូវប្រើចឹងបងប្អូនគឺយើងទោះបីជាមានអាយុវែងប៉ុណ្ណាក៏ដោយប៉ុន្តែរស់នៅបានតែមួយខណៈទេដែលហៅថាជីវិតនេះគឺរស់នៅបានតែមួយខណៈគត់សត្វលោកមានអាយុវែងប៉ុន្មានក៏មិនអាចរស់នៅបានពីរខណៈដែរអញ្ចឹងខណៈមុនបន្តិចមិញស្លាប់អស់ណាហើយខណៈខាងមុខនោះគឺអត់មានទេអញ្ចឹងដែលហៅថាជីវិតរស់នៅគឺមានតែបច្ចុប្បន្នខណៈហ្នឹងគត់ឥឡូវមកកាលមកបច្ចុប្បន្នទៀតហើយមុនមិញទៅជាអតីតមកកាលមកបច្ចុប្បន្នគឺថាជីវិតនឹងឈរលើទីតាំងនៃបច្ចុប្បន្នជានិច្ចកាលណាបងប្អូនតាមតនអញ្ចឹងណាគឺនឹងកំចាត់បងនៅសន្តតិខណៈព្រោះសន្តតិខណៈនេះបិទបាំងមិនឲ្យឃើញអនត្តលក្ខណៈគឺឈរតែនៅលើទីតាំងមួយណាយើងអត់ដែលរស់នៅបានពីរខណៈទេចឹងហើយបានជាព្រះដ៏មានព្រះភិក្ខព្រះអង្គសម្ដែងថាអ្នកទាំងឡាយមិនគប្បីអាល័យចំពោះបញ្ចខណ្ឌដែលកន្លងទៅហើយមិនគប្បីប្រាថ្នានៅបញ្ចខណ្ឌជាអនាគតណាហើយមិនត្រូវវង្វេងក្នុងខណ្ឌជាបច្ចុប្បន្នកាលណាអ្នកមិនប្រាថ្មិនអាល័យចំពោះបញ្ចខណ្ឌដែលកន្លងទៅហើយមិនប្រាថ្នាចំពោះខណ្ឌអនាគតហើយមានស្មារតីដើម្បីកំណត់ដឹងនៅខណ្ឌជាបច្ចុប្បន្នអ្នកនឹងមានចិត្តស្ងប់រងាប់ហើយប្រព្រឹត្តទៅហ្នឹងហើយហ្នឹងគឺចិត្តស្ងប់រងាប់ហ្នឹងគឺស្ងប់រងាប់ដោយឃើញថាជីវិតហ្នឹងរស់នៅបានតែមួយខណៈនៅពេលដែលសតិនិងបញ្ញាកើតឡើងប្រឈរឃើញថាជីវិតនេះនាមនិងរូបនេះប្រកបឡើងតែមួយខណៈហ្នឹងពេលហ្នឹងគឺអត់មានចិត្តឯណាទៅនឹកអាល័យអតីតកាលហើយអត់មានចិត្តឯណាដតីមួយទៀតទៅប្រាថ្នាអនាគតទេអត់តាមឃើញចឹងរឿយរឿយមានបងប្អូនខ្លះគាត់ភ័យថាចុះលួតាមឃើញចឹងទៅរឿងណាដែលយើងគប្បីធ្វើហើយយើងមានផែនការទុកជាមុនអនាគតហ្នឹងបានអីមើលទៅគឺថាបញ្ញាចេះមើលបងប្អូនគឺទៅដោយស្មារតីព្រោះព្រះសម្មាសម្ពុទ្ធបង្រៀនអស់ហើយបើគិតពិចារណាអ្វីមួយរួចហើយតម្កល់ប្រយោជន៍ជាធំហើយទើបញ៉ាំងការគិតឲ្យកើតឡើងគឺអត់អីទេដូចថាបើយើងគិតក្នុងអតីតកាលនោះដែលព្រះអង្គហាមមិនឲ្យគិតអតីតកាលហ្នឹងមានន័យថាហាមដោយការគិតដោយតណ្ហាគិតដោយលោភៈទោសៈមោហៈហាមមិនឲ្យគិតអនាគតគឺហាមមិនឲ្យគិតដោយលោភៈទោសៈមោហៈប៉ុន្តែព្រះដ៏មានភិក្ខមិនបានហាមយើងមិនឲ្យគិតអតីតនិងអនាគតដោយបញ្ញាទេបើអត់គិតអតីតនិងអនាគតវិបស្សនាធ្វើអីចេញព្រោះវិបស្សនាហ្នឹងបន្ទាប់អំពីឃើញនាមនិងរូបប្រជៈជាបច្ចុប្បន្នហើយរមែងអនុមានទាំងអតីតនិងអនាគតអញ្ចឹងវិបស្សនាក៏ចេះឃើញអតីតនិងអនាគតដែរណាហើយវិបស្សនាហ្នឹងអត់មានសេចក្តីចង្អៀតចង្អល់ខ្លាចអត់បានគិតអតីតនិងអនាគតអត់មានសេចក្តីចង្អៀតចង្អល់ចឹងណាខ្លាចតែយើងមិនទាន់យល់បានជាយើងអាចពោលប្រច្រាស់នឹងព្រះសម្មាសម្ពុទ្ធដែលហាមគិតអតីតនិងអនាគតណាយើងប្រច្រាស់ថាចុះបើយើងអត់គិតអតីតនិងអនាគតយើងមានកម្រងធ្វើអីអនាគតធ្វើមិនទេចឹងហើយយើងគិតក៏គិតតែយើងមើលចិត្តយើងមើលថាតើកំណត់ងើបដែលគិតហ្នឹងតើគិតដោយតណ្ហាឬគិតដោយទិដ្ឋិឬគិតដោយកំហឹងឬដោយសេចក្តីចង្អៀតចង្អល់ឬក៏ទៅដោយវង្វេងយើងអាចមើលចឹងណាកាលណាយើងតាមចឹងហើយឃើញថាការគិតហ្នឹងគិតទៅដោយស្មារតីហ្នឹងគិតទៅអត់អីទេហ្នឹងគឺបាននឹងជាចិត្តតានុបស្សនាមួយដែរណាបើយើងកំណត់ដឹងនៅភាសាអីជាដើមហ្នឹងក៏ជាធម្មាទៅចឹងការបំបែកនៅសន្តតិខណៈហ្នឹងគឺឃើញថា ជីវិតដែលរស់នៅមានតែមួយខណៈបងប្អូនអត់ដែលមានរស់នៅពីរខណៈទេបាសកបាសិកាគុណម្ចាស់គ្រប់អង្គគ្រប់គ្នាអត់ដែលមាននរណារស់នៅពីរខណៈសំបីតែម្ដងណែមានទេណាតើពេលយើងតាមឃើញអញ្ចឹងទៅរឿងសោកសៅណាពីមុនហ្នឹងគឺវាអត់ជាប់តាមតែអញ្ចឹងបុគ្គលអត់មានត្អូញត្អែថាខ្ញុំទុកច្រើនណាលោកម្ចាស់ហើយកណាទុកច្រើនណាស់លោកគ្រូហើយបងប្អូនប្រុសស្រីហើយខ្ញុំទុកច្រើនណាស់ហើយយើងពោលថាទុកច្រើនមកពីសញ្ញាចាប់សម្គាល់ប្រមូលយកទុកតាំងពីមុនមកបូកបញ្ចូលក្នុងទុកបច្ចុប្បន្នទាំងមិនបានឃើញថាទុកក្នុងការមុនរលត់បាត់ហើយហើយគ្មានម្ចាស់ទេបើសំបីតែទុកខ្លួនវានឹងក៏វារលត់ដែរតើមាននរណាជាម្ចាស់នៃទុកនឹងវាមានតែសញ្ញាដែលកើតជាបច្ចុប្បន្នច្រឡំថាទុកនឹងជាទុករបស់ខ្លួនណាអត់មានទេទុកច្រើនយ៉ាងណាក៏វារលត់អស់ហើយទុកមានឬមិនមានមានតែក្នុងបច្ចុប្បន្ននេះកាលណាបំបែកខណៈកាលណាបំបែកសន្តិខណៈឡើងហ្នឹងគឺអត់មានបូកសរុបទុកថាយើងនឹងវាទុកច្រើនទេហើយបងប្អូនចង់បានទុកច្រើនឬទុកតិចហ្នឹងបាទចង់បានទុកច្រើនគិតប្រមូលទុកអតីតថាជារបស់ខ្លួនទៅនឹងបានទុកច្រើនហើយប៉ុន្តែគ្មានអ្នកណាចង់បានទុកច្រើនទេអញ្ចឹងបើមិនចង់បានទុកច្រើនរៀនមើលថាជីវិតរបស់បងប្អូនមានតែឥឡូវនេះអត់មានម្សិលមិញបងប្អូនអត់អាចហក់លោតចូលទៅកាន់ម្សិលមិញបានបងប្អូនក៏មិនអាចហក់លោតចូលទៅក្នុងថ្ងៃស្អែកបានដែរបងប្អូនអត់ដែលរស់ជាជីវិតជាថ្ងៃស្អែកទេណាគឺបងប្អូនរស់តែជាជីវិតក្នុងបច្ចុប្បន្នបងប្អូនក៏មិនដែលរស់ក្នុងជាជីវិតជាខណៈក្រោយដែរហើយបងប្អូនក៏មិនមែនកំពុងតែរស់នៅក្នុងខណៈមុនដែរគឺរស់នៅជាបច្ចុប្បន្នខណៈរហូតជីវិតរបស់បងប្អូនរំកិលមកដល់ពេលនេះហើយនាមនឹងរូបនោះប្រព្រឹត្តមកដល់ពេលនេះហើយនាមនឹងរូបក្នុងខណៈមុនមិនស្លាប់អស់ហើយចក្ខុប្រសាទក៏ស្លាប់សោតប្រសាទក៏ស្លាប់ឃានប្រសាទក៏ស្លាប់ជីវហាប្រសាទក៏ស្លាប់កាយប្រសាទក៏ស្លាប់វិញ្ញាណជាដើមនឹងក៏ស្លាប់សោតវិញ្ញាណឃានវិញ្ញាណក៏ស្លាប់អស់ហើយមានតែបច្ចុប្បន្នហ្នឹងហើយពាក្យថាមានតែបច្ចុប្បន្នហ្នឹងគឺមានន័យថាវាដេញគ្នាតរហូតបច្ចុប្បន្នមួយហើយមួយទៀតមួយហើយមួយទៀតមួយហើយមួយទៀតពេលដែលខ្ញុំពោលមិញទៅជាអតីតទៀតគឺមានតែឥឡូវនេះកាលណាឃើញអញ្ចឹងសេចក្តីឈឺចាប់អីអត់ជាប់តាមមកឯងកាលណាបងប្អូនឃើញអញ្ចឹងសេចក្តីឈឺចាប់វាអត់ជាប់តាមមកប៉ុន្តែបើបងប្អូនឃើញថាទេពីតូចក៏ខ្ញុំរឿងរ៉ាវកំសត់ពីមុនសិតតែខ្ញុំទាំងអស់អញ្ចឹងគឺថាសេចក្តីទុកសំបីតែរលត់បាត់យូរហើយក៏ជាប់តាមមកដែរជាប់តាមដោយការនឹកត្រឡប់ថយក្រោយហើយដោយសេចក្តីចាប់ប្រកាន់ថាទុកនឹងជារបស់អាត្មាអញអាត្មាអញទុកច្រើនណាស់ចំនួនប៉ុលពតគេធ្វើបាបហើយនិយាយរឿងនឹងប្រាប់គេអញ្ចឹងទៅចិត្តនឹងអោនដើម្បីត្រេរឿងការពីចំនួនប៉ុលពតហើយប្រលិចរឿងនឹងម្ដងមួយម្ដងមួយមានន័យថាយើងកំពុងតែពិពណ៌នាសេចក្តីទុកដោយចាប់ប្រកាន់ថារបស់យើងទាំងអស់អញ្ចឹងគឺអាចមានទុកច្រើនណាហើយដូចព្រះអង្គសម្ដែងពីរឿងថាបើបុគ្គលណាមានសេចក្តីសម្គាល់ថាអ្នកឯណោះជាអញអ្នកឯណោះវីអញអ្នកឯណោះចាញ់ចាលអញអ្នកឯណោះលួចទ្រព្យរបស់អញបើបុគ្គលណាធ្វើទុកក្នុងចិត្តយ៉ាងនេះពីរបស់បុគ្គលនោះមិនស្ងប់ឡើយនេះតកតងនឹងមានន័យថាព្រះសម្មាសម្ពុទ្ធទី1គឺព្រះអង្គមិនឲ្យចងពៀចំពោះរឿងដែលកើតហើយហើយទី2គឺអត់ឲ្យរលឹកទៅកាន់រឿងដែលរលត់ទៅហើយព្រោះមានប្រយោគសត្វពាក្យថាធ្លាប់អ្នកឯណោះជេរអញពាក្យហ្នឹងគឺកន្លងរួចហើយហើយអ្នកឯណោះវាយអញអ្នកឯណោះចាញ់ចាលអញអ្នកឯណោះលួចទ្រព្យរបស់អញបើបុគ្គលណាធ្វើទុកក្នុងចិត្តដូច្នេះពីរបស់បុគ្គលនោះមិនស្ងប់រងាប់ឡើយហើយគេជេរណាលុតបាត់ហើយលុតបាត់ឥឡូវណាអត់មានគេជេរទេគេវាយក៏រលត់បាត់គេផ្សាញចាលក៏រលត់បាត់គេលួចក៏រលត់បាត់បើបុគ្គលឃើញថារលត់ដូច្នេះពីរបស់បុគ្គលនឹងអត់ជាប់តាមអត់ជាប់តាមមកអញ្ចឹងជីវិតរបស់បុគ្គលនឹងឈ្មោះថាស្រស់ថ្លាជាបច្ចុប្បន្នហើយកាលណាបងប្អូនរស់នៅបច្ចុប្បន្នខណៈនឹង រស់នៅជាបច្ចុប្បន្នខណៈបងប្អូននឹងសុខសាន្តគឺអត់បារម្ភរឿងអនាគតមានន័យថាអត់មានអាល័យរឿងអតីតហើយអត់មានប្រាថ្នាអ្វីជាអនាគតទេចាំបងប្អូនយល់តន់ពីសន្តតិខណៈណាសន្តតិខណៈគឺការដុំដោយការតភ្ជាប់គ្នាហើយនៅពេលដែលអត់មានបញ្ញាទៅក៏ឃើញថាតាំងពីក្មេងមកដល់ឥឡូវយើងតែមួយខណៈនឹងវាបាត់បង់តែនៅពេលដែលបញ្ញាកើតឡើងឃើញថាវារលត់អស់ហើយប្រែប្រួលអស់ហើយមានតែក្នុងពេលឥឡូវនេះសន្តតិខណៈហ្នឹងគឺការតជាប់គ្នាដោយដំណមិនថាដំណរបស់នាមមិនថាដំណរបស់រូបតពេលវាតគ្នារហ័សទៅបញ្ញាអត់កើតវាជាប់ថាយើងរស់នៅតាំងពីម្សិលមិញមកដល់ថ្ងៃហ្នឹងតាមពិតយើងអំវិលខ្លួនយើងមកជុំមើលមើលមានតែឥឡូវណាអត់មានម្សិលមិញទេហើយថ្ងៃស្អែកក៏អត់មានដែរណាតើមានអ្នកណាដែលរស់នៅក្នុងថ្ងៃស្អែកទេបងប្អូនបងប្អូនទាំងអស់គ្នាក្នុងបណ្ដាបងប្អូនទាំងអស់គ្នាមានអ្នកណាអាចលោតចូលក្នុងថ្ងៃស្អែកហើយរស់នៅក្នុងថ្ងៃស្អែកមុនទេគឺអត់ទេថ្ងៃស្អែកគ្រាន់តែជាពាក្យពោលទៅទេតតែថ្ងៃនេះរំកិលទៅដល់ថ្ងៃស្អែកពាក្យថាថ្ងៃស្អែកគឺនិយាយចេញពីថ្ងៃនេះទៅតពេលដល់ថ្ងៃស្អែកបងប្អូនអត់មាននៅក្នុងថ្ងៃនេះថ្ងៃស្អែកនោះនឹងទៅជាបច្ចុប្បន្នសម្រាប់ថ្ងៃស្អែកអញ្ចឹងគឺបងប្អូនរស់នៅជាបច្ចុប្បន្នរហូតមានថ្ងៃស្អែកណាបងប្អូនអត់មានស្អែកផងហ្នឹងមានតែឥឡូវហ្នឹងលូកដៃចូលថ្ងៃស្អែកបានទេបងប្អូនមើលទៅថ្ងៃស្អែកបានទេស្ដាប់សំឡេងទៅថ្ងៃស្អែកបានទេអត់មានសំឡេងផងអញ្ចឹងថ្ងៃស្អែកហ្នឹងអត់មានទេគ្រាន់តែវោហាយើងពោលឲ្យដឹងថាមានស្អែកចឹងទៅហើយការដែលឃើញថាអតីតនិងអនាគតអត់មានមានតែបច្ចុប្បន្នហ្នឹងគឺមានគុណតម្លៃខ្លាំងណាស់សម្រាប់ឲ្យយើងរំដោះចេញអំពីសេចក្តីទុក្ខសោកទាំងពួងសត្វលោកដែលមានសេចក្តីទុក្ខសោកហ្នឹងភាគច្រើនកម្ររស់នៅក្នុងបច្ចុប្បន្នហើយទុក្ខសោកណាស់សត្វលោកច្រើនតែទុក្ខសោកក្នុងអតីតនិងអនាគតមានន័យថានឹកទៅកាន់អតីតហើយសោកសៅនឹកទៅកាន់អនាគតហើយសោកសៅកាលណាចិត្តបោះពួយនឹកអតីតនិងអនាគតហើយអញ្ចឹងមានចិត្តអីមើលមកកាន់នាមនិងរូបដែលកំពុងតែប្រកបគឺអត់មាននឹងហើយគេហៅវង្វេងក្នុងបច្ចុប្បន្នហើយព្រះសម្មាសម្ពុទ្ធដើម្បីកាត់ក្រសែចិត្តកុំឲ្យនឹកទៅកាន់អតីតនិងអនាគតដោយភាពវង្វេងដោយភាពកំហឹងដោយការជាប់ជាពាក់ជាដើមគឺព្រះអង្គត្រាស់សម្ដែងថាអ្នកទាំងឡាយមិនគប្បីអាល័យក្នុងបញ្ចខណ្ឌដែលកន្លងហួសហើយមិនគប្បីប្រាថ្នានៅបញ្ចខណ្ឌដែលមិនទាន់មកដល់ហ្នឹងហើយគប្បីរស់នៅជាបច្ចុប្បន្នណាបើបុគ្គលមិនអាល័យអតីតមិនប្រាថ្នាអនាគតហើយមានស្មារតីក្នុងបច្ចុប្បន្នបុគ្គលនោះនឹងមានចិត្តស្ងប់រងាប់ហើយប្រព្រឹត្តទៅហ្នឹងចឹងរស់នៅជាបច្ចុប្បន្នទៅសុខបច្ចុប្បន្នតែអាចឃើញថាមានតែបច្ចុប្បន្នគឺភ្ជាប់ជាមួយនឹងការឃើញថាខណៈមុនបាត់ទៅហើយមកដល់ឥឡូវនេះហើយមិញហ្នឹងបាត់ទៀតហើយមកដល់ឥឡូវនេះហើយមិញហ្នឹងបាត់ទៀតហើយមកដល់ឥឡូវនេះហើយគ្រាន់ថាភាសានិយាយស្ដាប់ទៅដូចហត់ណាបងប្អូនតែនៅពេលដែលបញ្ញាកើតឡើងអត់ហត់ទេស្រួលគឺការប្រកាសនៅធម៌ដែលជាបច្ចុប្បន្នព្រោះការអស់ទៅនៃខណៈមុនបន្តិចហើយបន្តបន្ទាប់នេះអញ្ចឹងរហូតនឹងកាលណាឃើញអញ្ចឹងគឺផ្ដាច់ខណៈសន្តតិខណៈការដុំដោយការតជាប់គ្នាគឺលែងបិទបាំងបានពេលហ្នឹងទៅយើងលែងចាញ់បោកសង្ខារធម៌បើអត់ឃើញអញ្ចឹងទេចាញ់បោកសង្ខារធម៌ចឹងបានលោកីនេះមិនពិតទេលោកីហ្នឹងអត់ពិតទេចឹងបានគេហៅថាអឺសមតិហ្នឹងណាសមតិសមតិសច្ចៈវាអត់ពិតទេព្រះសម្មាសម្ពុទ្ធ ប្រើប្រយោគច្រើនណាស់ដើម្បីពិពណ៌នាពីភាពមិនពិតដូចជាកលមយាផងមួយទៀតអារម្មណខណៈគឺដុំក្នុងភាពជាអារម្មណ៍អារម្មណ៍ដុំដោយថាបើមើលទៅកាន់ផ្ទះចឹងទៅมันបានឃើញថាជារូបអារម្មណ៍ហើយរូបអារម្មណ៍នឹងអស់ទៅអស់ទៅអស់ទៅគឺមើលចេញទៅឃើញផ្ទះហ្មងអានឹងយើងមើលចិត្តខាងក្នុងរបស់យើងណាថាចិត្តរបស់យើងមើលដែលមានការបរិកម្មភាវនាដើម្បីកំណត់ថានឹងត្រឹមចិត្តជារូបអារម្មណ៍ដែរអត់ហើយពលនឹងមិនមែនមានន័យថាពលនឹងមានន័យថាជាការគ្រប់គ្រងការបដិបត្តិនៅពេលដែលបងប្អូនបដិបត្តិទីស្ងាត់ហើយការរស់នៅជាបច្ចុប្បន្នហ្នឹងក៏ត្រូវបដិបត្តិចឹងដែរមិនមែនយើងបដិបត្តិតែនៅក្នុងទីស្ងាត់ហើយតពេលទីប្រជុំជនយើងមិនបដិបត្តិគឺយើងបដិបត្តិចឹងរឿយៗទីស្ងាត់យើងបដិបត្តិតាមស្ងាត់ទីប្រជុំជនយើងបដិបត្តិតាមទីប្រជុំជនគ្រាន់ថាបុគ្គលអ្នកឃើញគុណនៃធម៌ស្ងប់ហើយបុគ្គលនឹងចូលចិត្តទីស្ងាត់ជាងហើយគ្រាន់តែថាបុគ្គលអ្នកចូលចិត្តទីស្ងាត់មិនមែនមិនដែលមិនមែនមិនដែលមកកាន់ទីក្រុងទេមិនមែនមិនដែលទៅកាន់ទីប្រជុំជនទេតែចឹងយើងប្រេទប់ទាំងអស់ប៉ុន្តែយើងដឹងច្បាស់ថាយើងជាអ្នកមានសេចក្តីត្រេកអរក្នុងទីស្ងាត់ព្រះសម្មាសម្ពុទ្ធក៏សរសើរបុគ្គលអ្នកឃើញគុណនៃទីស្ងាត់ដែរណាតែយើងត្រូវហ្វឹកហាត់មិនមែនហ្វឹកហាត់តែទីស្ងាត់ទេគឺសំបីទីអ៊ូអរក៏យើងហ្វឹកហាត់ដែរចឹងឃើញគឺឃើញរូបអារម្មណ៍តែឃើញហួសទៅដល់ផ្ទះអាហ្នឹងគឺជាប់ខណៈឬក៏មើលទៅហើយយើងចេះបំបែកមើលឃើញអីមួយយើងចេះបំបែកអារម្មណ៍ហ្នឹងឲ្យឃើញផ្សេងគ្នារូបផ្សេងពីក្លិនក្លិនផ្សេងពីសំឡេងអាហ្នឹងទៅបែកអារម្មណ៍ខណៈមិនមែនរូបសំឡេងក្លិនរសនឹងតែមួយទេជាធម៌ផ្សេងគ្នាមួយទៀតកិច្ចខណៈកិច្ចខណៈហ្នឹងគឺជាកិច្ចរបស់វិញ្ញាណខ្ញុំពោលដោយអំណាចវិញ្ញាណតែមួយបានហើយគឺកិច្ចរបស់វិញ្ញាណណាបងប្អូនសម័យទៅកាន់អតីតកាលសម័យទៅកាន់អតីតកាលហ្នឹងដែលខ្ញុំពោលមានន័យថាព្រោះពេលខណៈនេះជាប្រយោជន៍ហើយមិញហាមឲ្យនឹកអតីតកាលแล้วនាំទៅកាន់អតីតកាលទាំងនាំហ្នឹងគឺអត់មានខុសទេនឹកដោយស្មារតីបង្អោនទៅកាន់អតីតកាលកាលយើងមិនទាន់ស្ដាប់ធម៌តើមានបងប្អូនណាហ៊ានបដិសេធថាបងប្អូនមិនប្រកាន់ថាឃើញក៏ខ្ញុំឮក៏ខ្ញុំគឺអត់ទេឃើញហ្នឹងខ្ញុំដូចនៅក្នុងខ្លួនយើងដូចមានយើងមួយនៅខាងក្នុងណាចាំអើតមកតាមភ្នែកឃើញអើតមកតាមត្រចៀកឮអើតមកតាមច្រមុះធំក្លិនដូចមានយើងមួយនៅក្នុងហ្នឹងចឹងអាហ្នឹងដោយសារអីដោយសារភាពដុំដោយកិច្ចភាពដុំដោយកិច្ចហ្នឹងគេហៅកិច្ចខណៈវាបិទបាំងមិនឲ្យឃើញថាចក្ខុវិញ្ញាណផ្សេងអំពីសោតវិញ្ញាណនេះសោតវិញ្ញាណវាធ្វើកិច្ចឮចក្ខុវិញ្ញាណវាធ្វើកិច្ចឃើញតពេលវារហ័សទៅយើងអត់បានមនសិការៈតាមព្រះពុទ្ធដីកាឃើញក៏យើងឃើញតពេលឈប់ឃើញហើយមកឮវិញក៏អាតួដែលឃើញមិញវាមកឮវិញតពេលឈប់ឮអាតួដែលឮវារត់មកធំក្លិនវិញគឺថាវាមានអីមួយនៅក្នុងខ្លួនចាំឃើញឮទាំងអស់អាហ្នឹងគេហៅកិច្ចខណៈបិទបាំងចឹងដើម្បីទម្លាយនៅកិច្ចខណៈហ្នឹងព្រះសម្មាសម្ពុទ្ធសម្ដែងអំពីកិច្ចរបស់ចិត្តគឺថាចក្ខុវិញ្ញាណមានកិច្ចគឺទស្សនកិច្ចគឺកិច្ចឃើញសោតវិញ្ញាណគឺសវនកិច្ចគឺកិច្ចឮហ្នឹងហើយគឺកិច្ចឮហើយខៀនវិញ្ញាណគឺកិច្ចធំក្លិនជីវហាវិញ្ញាណគឺកិច្ចទទួលរសចឹងទៅកាយវិញ្ញាណគឺកិច្ចដឹងផលតពៈកាយវិញ្ញាណមិនអាចមកដឹងរសជាតិបានទេកាយវិញ្ញាណមិនអាចមកធំក្លិនទេយើង ពិចារណាក៏ដោយយើងភាវនាក៏ដោយក្នុងទីស្ងាត់ក៏ដោយក្នុងទីមិនស្ងាត់ក៏ដោយយើងភាវនាចឹងរឿយៗទៅប្រកាសនៅថាចក្ខុវិញ្ញាណជាធម៌ដតីមែនជីវហាវិញ្ញាណជាធម៌ដតីមែនសោតវិញ្ញាណឃានវិញ្ញាណកាយវិញ្ញាណជាធម៌ដតីផ្សេងផ្សេងគ្នាហើយមិនមែនមានស្រេចស្រាប់នៅក្នុងខ្លួនទេភ្ជាប់ជាមួយភាពមិនមានស្រេចស្រាប់កុំឲ្យគ្រាន់តែថាចក្ខុវិញ្ញាណផ្សេងពីសោតវិញ្ញាណប៉ុន្តែមាននៅក្នុងនឹងស្រាប់កុំឲ្យឃើញចឹងឃើញថាចក្ខុវិញ្ញាណផ្សេងពីសោតវិញ្ញាណសោតវិញ្ញាណផ្សេងអំពីឃានវិញ្ញាណផ្សេងអំពីជីវហាវិញ្ញាណកាយវិញ្ញាណក៏ប៉ុន្តែអត់មាននៅក្នុងនឹងស្រេចស្រាប់បច្ច័យគ្រប់ឃើញបច្ច័យគ្រប់ឮបច្ច័យគ្រប់ធំក្លិនបច្ច័យគ្រប់ទទួលរសបច្ច័យគ្រប់នឹកគិតចឹងទៅបច្ច័យគ្រប់ដឹងផោតពៈហើយដឹងតែមួយគណៈអស់ទៅអត់មានធ្វើកិច្ចដឹងអីយូរទេហ្នឹងគឺជាការឃើញអនត្តាគឺជាការឃើញធាតុហ្នឹងឃើញធាតុមួយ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 ឃើញចក្ខុធាតុចក្ខុវិញ្ញាណធាតុហ្នឹងផ្សេងអំពីសោតវិញ្ញាណធាតុឃើញផ្សេងគ្នាចឹងណាឃើញបជាអត់បានចឹងតាមពិតអនត្តានុបស្សនាមានដល់25មាន25ប៉ុន្តែទោះបីច្រើនក៏ដោយតិចក៏ដោយគឺកើតឡើងដើម្បីទម្លាយខណៈទាំង4ទម្លាយសមោហខណៈសន្តតិខណៈអារម្មណខណៈនិងកិច្ចខណៈចឹងអនត្តានុបស្សនាមាន25ហ្នឹងដោយគុណនឹង5ទេបានទៅជា25ណាតាមពិតមាន5ទី1អនត្តានុបស្សនាគឺឃើញនៅបញ្ចខណ្ឌថាជារបស់សោះសូន្យយើងមើលទៅរូបមួយគឺឃើញនៅរូបថាជារបស់សោះសូន្យរូបនេះរូបខណ្ឌណាគឺជារបស់សោះសូន្យឃើញនៅវេទនាខណ្ឌថាជារបស់សោះសូន្យការឃើញនៅរូបខណ្ឌថាជារបស់សោះសូន្យនេះគឺជាអនត្តានុបស្សនាមួយប្រភេទការឃើញនៅវេទនាថាជារបស់សោះសូន្យនេះគឺជាអនត្តានុបស្សនាមួយប្រភេទទៀតតួវិបស្សនាតែមួយប៉ុន្តែវាមានអារម្មណ៍ផ្សេងគ្នាចឹងមួយមានរូបជាអារម្មណ៍មួយមានវេទនាជាអារម្មណ៍ចឹងទៅឃើញរូបវេទនាសញ្ញាសង្ខារវិញ្ញាណថាជារបស់សោះសូន្យហេតុអីបានសោះសូន្យពីព្រោះប្រាសចាកម្ចាស់ដែលអាស្រ័យនៅចឹងរូបហ្នឹងរូបខណ្ឌហ្នឹងគឺប្រាសចាកម្ចាស់ដែលអាស្រ័យនៅវេទនាខណ្ឌគឺប្រាសចាកម្ចាស់ដែលអាស្រ័យនៅសញ្ញាខណ្ឌគឺការចងចាំគឺប្រាសចាកម្ចាស់ដែលអាស្រ័យនៅសង្ខារខណ្ឌវិញ្ញាណខណ្ឌក៏ប្រាសចាកម្ចាស់ដែលអាស្រ័យនៅនេះគឺអត់មានតួម្ចាស់ឯណានៅក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះណាគឺអត់មានជាការបដិសេធសត្វជាការបដិសេធអាត្មានជាការបដិសេធអតិទេពជាការបដិសេធព្រលឹងហ្នឹងហើយអត់មានសត្វអត់មានបុគ្គលអត់មានអតិទេពព្រលឹងអីទេគឺរូបវេទនាសញ្ញាសង្ខារវិញ្ញាណជារបស់សោះសូន្យអនត្តានុបស្សនាដែលកើតឡើងឃើញចឹងឃើញថាជារបស់សោះសូន្យហេតុអីបានសោះសូន្យព្រោះប្រាសចាកម្ចាស់ដែលអាស្រ័យនៅចាំបងប្អូនមើលដូចកាលពេលដែលគេដូចយើងធ្លាប់យល់ខុសមើលគឺដូចថារូបនេះមានយើងមួយនៅអាស្រ័យនៅចឹងដូចមានចិត្តមួយអាស្រ័យនៅចឹងយើងអាស្រ័យនៅចឹងទៅនឹងការពេលយល់ខុសហើយតពេលរូបនឹងបែកធ្លាយយើងនឹងហោះទៅទៀតយើងនឹងហោះទៅទៀតតពេលអនត្តានុបស្សនាគឺឃើញថាអត់មានអីហោះទៅទេគឺអ្វីណារលត់គឺអ្វីនោះគឺរលត់ហើយអ្វីណារលត់អ្វីនោះមិនដែលកើតហើយអ្វីណាកើតអ្វីនោះមិនធ្លាប់កើតអ្វីណាដែលកើតមិនដែលមកពីណាដើម្បីកើតគឺកើតនៅនឹងព្រោះបច្ច័យគ្រប់នៅនឹងចឹងហើយបានជាចូលតិបដិសន្ធិហ្នឹងគឺស្លាប់នៅនឹងហើយអត់មានទៅណាតពេលតួបដិសន្ធិគឺកើតនៅនឹងអត់មានទៅមកពីណាកើតនៅនឹងមានថាកើតនៅណាក៏ដោយទីតែខ្ញុំនៅនេះទៅខ្ញុំស្លាប់ចឹងទៅទីតែចឹងចុះខ្ញុំស្លាប់ចឹងចូលតិចិត្តនឹងរលត់នៅនឹងគឺចូលតិនឹងអត់មានទៅណា គឺលត់នៅហ្នឹងព្រោះអស់ទៅនៃបច្ច័យមិញហ្នឹងតទៅពេលបដិសន្ធិឧទាហរណ៍បដិសន្ធិនៅឋានតាវតឹងអញ្ចឹងចាស់ឬឋានតសិទ្ធអញ្ចឹងបដិសន្ធិកើតផ្លែតហ្នឹងគឺអត់មានទៅមកពីណាហ្នឹងអត់មានទៅមកពីណាទេព្រោះបច្ច័យគ្រប់តកើតនៅឋានតសិទ្ធហ្នឹងអត់មានហោះចេញពីខ្លួនខ្ញុំហ្នឹងទៅហ្នឹងហើយដែលហៅថាជារបស់សោះសូន្យព្រោះប្រាសចាកម្ចាស់ដែលអាស្រ័យនៅបងប្អូនមើលភាពយន្តមើលភាពយន្តគេលេងមកយើងធ្លាប់ដឹងហើយភាពយន្តខ្មែរក៏ដោយថៃក៏ដោយចិនក៏ដោយឥណ្ឌាក៏ដោយពេលស្លាប់ទៅមានស្អីមួយចេញពីក្នុងខ្លួនឃើញទេនឹងជាកំណត់របស់អត្តាមានន័យថាអ្នកនិពន្ធហ្នឹងគឺមានមិច្ឆាទិដ្ឋិបានជាតាក់តែងរឿងឲ្យមានអញ្ចឹងណាអញ្ចឹងគ្រាន់តែឃើញរឿងហ្នឹងដឹងថាអ្នកនិពន្ធនឹងមិច្ឆាទិដ្ឋិបាត់ហ្នឹងជាប្រភេទសាសតទិដ្ឋិយល់ថាមានខ្លួនបែកតែរូបរាងកាយទៅមានអីមួយហោះទៅទៀតចឹងសភាពយ៉ាងហ្នឹងក្នុងធម្មជាតិនេះអត់មានទេប៉ុន្តែបើជោតិស្លាប់ភ្លាមរួចហើយកើតផុសភ្លាមអាហ្នឹងមានកើតផុសភ្លាមធំភ្លាមប៉ុន្តែដែលកើតផុសភ្លាមមិញហ្នឹងគឺទើបតែមានមិនធ្លាប់មានមកពីណាទើបតែមានទេអត់មានទើបមកពីណាហ្នឹងវាផ្សេងគ្នាជោតិហើយនឹងបដិសន្ធិអត់ដែលជួបគ្នាជោតិមិនដែលដឹងថាមានបដិសន្ធិបដិសន្ធិមិនដែលដឹងថាមានស្លាប់ដោយកម្មនិងវិបាករបស់កម្មអញ្ចឹងណាកាលណាកម្មមានហើយផលរបស់កម្មរមែងមានប៉ុន្តែកម្មរមែងលះបង់ផលផលរមែងលះបង់កម្មមានន័យធម៌ទាំងពីរហ្នឹងជាធម៌ផ្សេងគ្នាអត់នៅជាមួយគ្នាដែលជួបគ្នាសំបីម្ដងចឹងអនត្តានុបស្សនាទី1គឺឃើញថាជារបស់សោះសូន្យព្រោះព្រះជាម្ចាស់ដែលអាស្រ័យនៅទី2គឺជារបស់ដែលមិនមានតួខ្លួនហ្នឹងអត់មានតួខ្លួនមិនមែនបដិសេធសភាវៈដែលមានទេណាព្រោះធាតុដីមានភាពរឹងទន់ជាសភាវៈអញ្ចឹងមិនមែនបដិសេធថារឹងទន់នឹងអត់មានទេគឺបដិសេធថារឹងទន់មានមែនក៏ប៉ុន្តែវាអត់មានតួខ្លួនដែលភាពថារឹងទន់នឹងវាចេះតែនៅឲ្យប្រព្រឹត្តទៅតាមទំនើងរបស់វានឹងគឺអត់មានតួខ្លួននឹងក្នុងន័យអញ្ចឹងពាក្យថាអត់មានតួខ្លួនគឺអត់មានរបស់ដែលប្រព្រឹត្តទៅតែឯងបានវាតតែអាស្រ័យគ្នាទៅប្រព្រឹត្តទៅហើយប្រព្រឹត្តទៅគឺវាលះបង់លក្ខណៈរបស់វាវាលះបង់កាលរបស់វាចនិចមិនមែនលះលក្ខណៈទេលះបង់កាលវេលារបស់វាចឹងរូបក៏អត់មានតួខ្លួនសញ្ញាសង្ខារវិញ្ញាណវេទនាជាដើមក៏អត់មានតួខ្លួនដែរទី3ជារបស់មិនមានក្លឹមអត់មានក្លឹមរូបក៏អត់ក្លឹមវេទនាក៏អត់ក្លឹមសញ្ញាក៏អត់ក្លឹមវិញ្ញាណក៏អត់សង្ខារក៏អត់ក្លឹមវិញ្ញាណក៏អត់ក្លឹមដោយដើមចេកចឹងបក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 អត់មានអីសោះអត់មានក្លឹមចឹងបញ្ចខណ្ឌហ្នឹងអត់ក្លឹមហេតុអីបានជាអត់ក្លឹមព្រោះទ្រុឌទ្រោមដែលជារានឹងមរណៈទ្រុឌទ្រោមរហូតទ្រុឌទ្រោមដែលជារានឹងមរណៈតែបើក្នុងលោកហ្នឹងមានអត្តាគេអត់ចេះជារាទេគេអត់ចេះស្លាប់ទេមានអត្តាអញ្ចឹងដូចនេះចឹងដូចព្រហ្មមិច្ឆាទិដ្ឋិចឹងមហាព្រហ្មក្នុងសម័យកាលខ្លះមានមិច្ឆាទិដ្ឋិគាត់ឃើញថាសត្វទាំងឡាយស្លាប់ប៉ុន្តែគាត់មិនចេះស្លាប់ទាំងសត្វទាំងឡាយដែលផ្សេងអំពីមហាព្រហ្មហ្នឹងក៏គិតចឹងដែរសត្វទាំងឡាយផ្សេងពីមហាព្រហ្មគាត់គិតថាគាត់ស្លាប់គាត់មានស្លាប់ប៉ុន្តែមហាព្រហ្មមិនចេះស្លាប់ទៅចឹងនាំឲ្យកើតមានមិច្ឆាទិដ្ឋិមួយប្រភេទគឺថាសត្វលោកខ្លះទៀងសត្វលោកខ្លះមិនទៀងនឹងដោយសារអីដោយសារយល់ឃើញថាមានក្លឹមណាមានក្លឹមព្រោះក្លឹមជាការកំណត់ថាមមតំកាលណារស់អត់ស្លាប់ជាអមតៈទៅគេហៅមមតំគេហៅក្លឹមហើយប៉ុន្តែរូបអត់មមតំវេទនាអត់មមតំសញ្ញាអត់មមតំសង្ខារវិញ្ញាណអត់មមតំគឺมันមានក្លឹមព្រោះត្រូវទ្រុឌទ្រោមដែលជារានឹងមរណៈហើយ យើងស្ដាប់ហើយយើងយកធម៌ទាំងអស់ហ្នឹងទៅសង្កេតពិនិត្យមកសង្កេតពិនិត្យក្នុងរាងកាយណាព្រមទាំងចិត្តហ្នឹងពិនិត្យនាមនិងរូបហ្នឹងមើលបកក្រោយមកកាន់រាងកាយហ្នឹងមកយកប្រយោគនេះមួយមួយមិនថាស្ដាប់នៅទីនេះក្តីស្ដាប់នៅទីណាក្តីធ្លាប់បងប្អូនធ្លាប់ចេះដោយខ្លួនឯងក្តីពីមុនមកក្តីគឺដើម្បីយកមកសង្កេតពិនិត្យគឺសិក្សាពីខ្លួនឯងរហូតតតែឃើញថាខ្លួនឯងដែលធ្លាប់ប្រកាន់ថាមានខ្លួននឹងអត់ខ្លួនណាអត់ខ្លួនទៅវាស្រួលជាងមានខ្លួនឯងបងប្អូនតាមពិតថាអត់តួខ្លួនហ្នឹងវាអត់តែអញ្ចឹងគ្រាន់តែអ្នកខ្លះបានឃើញអ្នកខ្លះមិនបានឃើញហើយបើអ្នកដែលមិនបានឃើញទៅទុកច្រើនទៅដោយសារមានខ្លួនទៅរងរហូតណាមានសេចក្តីប្រកាន់ទៅរងទៅចឹងវាកើតបើប្រឡាស់ទៅជាទុកសោកហើយតបើគេឃើញថាអត់មានតួខ្លួនទៅគឺគេអត់ប្រកាន់ទៅទុកមានក៏ប៉ុន្តែវាអត់មានជារបស់អ្នកណាទុកហ្នឹងវាមានជាធម្មតាព្រោះបច្ច័យដល់ព្រមក៏កើតឡើងហើយតាំងនៅមួយគណៈហើយក៏អស់ទៅវាអត់យឺនយូរអត់ខ្ជាប់ខ្ជួនណាអូបុគ្គលអ្នកដឹងចឹងបុគ្គលហ្នឹងគឺសេចក្តីទុកអត់ជាប់តាមឯបើជាប់តាមក៏ជាប់តាមមិនយូរដែរហើយក្នុងលោកមានអ្វីលើសព្រះធម៌ទៀតដែលអាចដោះស្រាយបញ្ហាទុកនឹងបានគឺអត់មានតទៅសោះទី4គឺអនត្តានុបស្សនាហ្នឹងគឺឃើញនៅរូបថាជារបស់តទេឃើញវេទនាសញ្ញាសង្ខារវិញ្ញាណថាជារបស់តទេទី5ឃើញថាជារបស់ដតីរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងជារបស់ដតីហើយដែលបានជារបស់ដតីព្រោះมันមានអំណាចនិងมันអាចបង្គាប់បញ្ជាបានអត់អាចបញ្ជាបានណាតើរូបអាចបញ្ជាវេទនាបានទេបងប្អូនរូបអាចបញ្ជារូបខណ្ឌអាចបញ្ជាវេទនាខណ្ឌបានទេវេទនាខណ្ឌអាចបញ្ជាសញ្ញាខណ្ឌបានទេអាចបញ្ជាសង្ខារខណ្ឌវិញ្ញាណខណ្ឌបានទេគឺមិនបានទេហេតុអីបានជាមិនបានព្រោះជារបស់ដតីគឺរូបដតីអំពីវេទនាវេទនាដតីអំពីសញ្ញាសញ្ញាដតីអំពីសង្ខារសង្ខារដតីអំពីវិញ្ញាណទើបបញ្ជាអត់បានចុះយើងសួរថាចុះរូបដូចគ្នាមិនក៏បានបញ្ជាអត់បានដែររូបនឹងវាដូចគ្នាសោះបើថារូបនឹងវេទនាទៅថាវាផ្សេងគ្នាបញ្ជាអត់បានចុះរូបដូចគ្នាមិនបានបញ្ជាអត់បានថារូបដូចគ្នាដោយឈ្មោះក៏ប៉ុន្តែលក្ខណៈអត់ដូចគ្នាលក្ខណៈទឹករូបក៏ទឹកក៏ជារូបដីក៏ជារូបប៉ុន្តែលក្ខណៈអត់ដូចគ្នាអញ្ចឹងដែលហៅថាមិនដូចគ្នាមិនមែនមិនដូចគ្នាត្រឹមតែឈ្មោះទេគឺមិនដូចគ្នាត្រង់សភាវៈលក្ខណៈគឺទឹកផ្សេងពីដីដីផ្សេងពីភ្លើងភ្លើងផ្សេងពីខ្យល់ខ្យល់ផ្សេងអំពីទឹកវិញអញ្ចឹងទៅទឹកផ្សេងពីចក្ខុប្រសាទចក្ខុប្រសាទផ្សេងអំពីសោតប្រសាទឃានប្រសាទជីវហាប្រសាទកាយប្រសាទតពេលវាផ្សេងអញ្ចឹងគឺវាផ្សេងដោយលក្ខណៈគឺវាត្រូវត្រង់លក្ខណៈរបស់ខ្លួនតាមសេចក្តីពិតណាតែអញ្ចឹងធម៌នីមួយៗបញ្ជាគ្នាអត់បានវាដតីពីគ្នាវាដតីពីគ្នាព្រោះมันមានអំណាចនិងมันអាចបង្គាប់បញ្ជារវាងគ្នានឹងគ្នាបានសូម្បីចក្ខុប្រសាទខ្លួនឯងក៏មិនអាចបញ្ជាបានហេតុអីបានបញ្ជាអត់បានព្រោះវាកើតអាស្រ័យមហាភូតរូបគឺទឹកដីភ្លើងខ្យល់ហើយទឹកដីភ្លើងខ្យល់ដកទៅទឹកមួយចេញក៏មិនបានដកភ្លើងចេញក៏មិនបានព្រោះធម៌នឹងជាធម៌មិនបែកគ្នាតែគេអាចឃើញថាទឹកដីភ្លើងខ្យល់ផ្សេងគ្នាដោយបញ្ញាតើតែមានបញ្ញាកើតឡើងមិនឃើញថាផ្សេងគ្នាតែបើអត់មានបញ្ញាកើតឡើងទេឃើញថាតែមួយហើយព្រោះវាអត់បែកគ្នាចឹងហើយវិបស្សនាញាណដែលកើតឡើងឃើញរូបបៀតបៀនរូបហ្មងបងប្អូនគឺរូបបៀតបៀនរូបរូបបៀតបៀននាមនាមបៀតបៀននាមនាមបៀតបៀនរូបឃើញនាមនិងរូបនឹងបៀតបៀនគ្នាដោយលក្ខខណ្ឌ4យ៉ាងវិបស្សនាញាណដែលកើតណាគឺរូបបៀតបៀនរូបមួយរូបបៀតបៀននាមមួយ នាមបៀតបៀនរូបមួយនាមបៀតបៀននាមមួយឃើញ4យ៉ាងណារូបបៀតបៀនរូបតាដូចម្ដេចគឺធាតុទឹកបៀតបៀនធាតុដីធាតុដីបៀតបៀនធាតុភ្លើងធាតុភ្លើងបៀតបៀនធាតុខ្យល់ធាតុខ្យល់បៀតបៀនធាតុដីហើយវាបៀតបៀនគ្នាទៅវិញទៅមកហ្នឹងហេតុអីបានវាបៀតបៀនថាវារក្សាលក្ខណៈរបស់វាវាអត់ចុះចូលគ្នាឡើយគឺថាពេលដែលធាតុដីកើតឡើងវាប្រកាសនៅលក្ខណៈរបស់វាជាធាតុដីមកវាមិនអាចទៅជាធាតុទឹកទេពេលដែលធាតុទឹកកើតឡើងគឺវាប្រកាសលក្ខណៈរបស់វាជាធាតុទឹកភ្លើងក៏អញ្ចឹងខ្យល់ក៏អញ្ចឹងតែអញ្ចឹងវាអត់ចូលគ្នាតែមើលដោយភ្នែកគឺវាអត់បែកគ្នាទេណាតែធាតុហ្នឹងវាអត់ចូលគ្នាហ្មងលក្ខណៈនៃធាតុវាអត់ចូលគ្នាតទៅពេលវាអត់ចូលគ្នាអញ្ចឹងបើធាតុណារលត់បើក្នុងបណ្ដា4ហ្នឹងមានធាតុណាមួយរលត់ធាតុ3ទៀតត្រូវតែរលត់ហ្នឹងគេហៅរូបបៀតបៀនរូបបើធាតុដីរលត់គឺត្រូវនាំយកធាតុភ្លើងធាតុខ្យល់ធាតុទឹកទៅដែរនឹងនាមបៀតបៀនរូបណាតទៅពេលរូបបៀតបៀននាមគឺកាលណារាងកាយបែកធ្លាយគឺចិត្តនៅអត់បាននៅអត់បានតែមុតក៏បាត់តិចញ័រញញាក់ញញីញីញ័រចិត្តនឹងវាញ័រផងភ័យប្រងចំប្រប់ផងតក់ស្លុតផងតទៅពេលរាងកាយបែកទៅគឺនាមធម៌រលត់ទាំងអស់នឹងគឺរូបបៀតបៀននាមណាសហតយវត្ថុបែកធ្លាយហើយគឺស្លាប់ហើយចិត្តនឹងតាំងនៅអត់បាននឹងគឺរូបបៀតបៀននាមចុះនាមបៀតបៀននាមដូចម្ដេចគឺដូចតែរូបបៀតបៀនរូបមិនអញ្ចឹងនាមវាមានលក្ខណៈផ្សេងផ្សេងគ្នាលក្ខណៈវេទនាមួយយ៉ាងសញ្ញាមួយយ៉ាងសង្ខារមួយយ៉ាងវិញ្ញាណមួយយ៉ាងសទ្ធាមួយយ៉ាងសតិហិរិអតបៈបញ្ញាជាដើមវិរិយៈសត្វតែមានធាតុផ្សេងគ្នាទាំងអស់ហើយវារក្សាលក្ខណៈរបស់វាមិនឲ្យទៅជាប្រការដតីរៀងរៀងខ្លួនតែចឹងបណ្ដានាមធម៌ទាំងឡាយបើធាតុណាមួយរលត់គឺត្រូវរលត់ទាំងព្រមហ្មងត្រូវយកធាតុដតីទៅរលត់ដែរនឹងគេហៅបៀតបៀនគ្នាតែចឹងវាជាអនត្តាហ្មងបងប្អូនវាជារបស់ដតីវាជារបស់ទទេវាជារបស់មិនមានតួខ្លួនវាជារបស់សោះសូន្យវាជារបស់មិនមានខ្លឹមសារតទៅពេលនាមបៀតបៀនរូបក៏ដូចគ្នាគឺថាបើចិត្តនឹងពិបាករូបនឹងប្រែហើយបើចិត្តនឹងជោតិហើយគឺរូបនឹងបែកធ្លាយមកវាបៀតបៀនគ្នាអញ្ចឹងតែរូបតែនាមនឹងគឺរលត់ដែលហៅថារលត់ចិត្តស្លាប់ណាគឺរាងកាយត្រូវតែហើមប៉ោងហើមប៉ោងស្អុយរលួយបែកធ្លាយតែចឹងឃើញទេបណ្ដាធម៌គឺនាមនឹងរូបសរុបមកគឺខណ្ឌ5នេះពឹងអត់បានទេវាជារបស់អត់មានខ្លឹមសារវាបៀតបៀនគ្នាជានិច្ចមិនបាច់ចាំបាច់អ្នកដតីបៀតបៀនដោយយើងកំណត់ថានេះយើងរាងកាយនេះយើងអត់ចាំបាច់អ្នកដតីបៀតបៀនទេក៏វានៅក្នុងនឹងវាបៀតបៀនគ្នាវាដែរទឹកដីភ្លើងខ្យល់វាបៀតបៀនគ្នាចិត្តចេតសិកក៏វាបៀតបៀនគ្នានាមនិងរូបនឹងក៏បៀតបៀនគ្នាតែចឹងកំភៃជាតិនេះដឹងតែស្លាប់បងប្អូនកំភៃដឹងតែមិនរស់ហើយព្រោះវាបៀតបៀនគ្នាតែចឹងបងប្អូនហ្នឹងហើយកាលណាវាបៀតបៀនគ្នាវាបន្តជាលក្ខណៈ3គឺអនិច្ចំទុក្ខំអនត្តាវាត្រូវតែចឹងហើយយើងកាលណាយើងអត់បានដឹងយើងទុកសោកយើងធ្វើដូចមែនតែនជាមួយវាអញ្ចឹងធ្វើដូចស្មោះត្រង់ស្មោះស្ម័គ្រជាមួយបញ្ញខណ្ឌហ្នឹងអញ្ចឹងប៉ុន្តែវាដែរស្មោះទេវាដែរស្មោះចំពោះចិត្តដែលយើងថាស្មោះចំពោះវាហ្នឹងទេគឺអត់ទេអញ្ចឹងបានព្រះសម្មាសម្ពុទ្ធឲ្យឃើញបញ្ញខណ្ឌថាដូចជាសត្រូវកុំស្និទ្ធស្នាលនឹងវាកុំយកតណ្ហាទៅស្និទ្ធស្នាលនឹងវាដូចជាសត្រូវចឹងដូចមាចឹងដូចអាស័យរពឹសចឹងហើយជារបស់មិនចម្រើនថែរក្សាមិនក៏មិនចម្រើនដែរប៉ុន្តែយើងឃើញដោយអត់ស្អប់វាតែស្អប់វារឿងទៀតឃើញធម្មតាចឹងតែកុំស្អប់វាណាស្អប់វារឹតតែចូលនៅក្នុងវាទៀតអត់មានរួចខ្លួនទេស្អប់វាសម្រាប់ខ្លួនបានវាមកទៀតចឹងឃើញចឹងឃើញចឹងហើយរីករាយជាមួយវាចឹងទៅរីករាយដោយការបានឃើញមិនមែនរីករាយដោយតណ្ហាហើយដឹងថាអូរូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះធម៌នេះដូចកំហូចចឹងគឺថាបោកប្រាស់ យើងមួយវត្តសង្សារដូចព្រះសម្មាសម្ពុទ្ធពេលត្រាស់ដឹងឲ្យព្រះអង្គឧទានអញ្ចឹងណាឧទានអំពីជាងផ្ទះហ្នឹងណាហ្នឹងគឺយើងត្រូវថាខណ្ឌ5ដូចបោកក៏ថាបានដែរបងប្អូនយើងអាចថាចឹងបានសូម្បីព្រះអង្គក៏ត្រាស់សម្ដែងចឹងដូចគ្នាហើយពេលដែលវិបស្សនាញាណកើតឡើងគឺឃើញចឹងឃើញថាវាបោកមែនបងប្អូនឃើញថាវាបោកបោកឲ្យយើងស្និទ្ធស្នាលឲ្យយើងស្រឡាញ់ឲ្យស្មោះស្ម័គ្រមួយវាហើយទីបំផុតវាដោះដៃចោលយើងឲ្យយើងសោកសៅស្លាប់ក៏សោកសៅខូចភ្នែកក៏សោកសៅខូចតិចក៏សោកសៅហ្នឹងដោយសារយើងស្មោះជាមួយខណ្ឌដែលវាអត់មានភាពទៀងទាត់ទេដោយព្រះអង្គឧទានពីរឿងធម្មនាលជាងផ្ទះគឺតណ្ហានៃឯងសាងនៅអត្តភាពឲ្យតថាគតអស់ការយូរហើយហ្នឹងណាហ្នឹងគឺសំដៅថាព្រះអង្គលែងចាញ់បោកទៀតហើយបាទជំរាបសួរបងផាបងទើបទៅចូលខ្ញុំចិត្តចប់ហើយថ្ងៃនេះសំឡេងច្បាស់ល្អហ្នឹងហើយដោយសារនេះអបាសិកាដោយសារសេវាដូចរៀងអត់រអាក់រអួលថ្ងៃហ្នឹងចឹងឲ្យតែឃើញចឹងដូចព្រះអង្គទូមានបញ្ចវគិយចឹងណាឲ្យតែឃើញចឹងគឺរួចចាក់ទុកហើយបងប្អូនបើមិនរួចឲ្យដល់ព្រះអរហន្តក៏រួចត្រឹមសោតាសកតិតាមនិស័យរៀងខ្លួនហើយបើមិនរួចក្នុងជាតិហ្នឹងក៏រួចជាតិក្រោយជាតិបន្តតទៅរហូតត្រឹមព្រះស្អាមេត្រីអីចឹងក៏មានដែរចឹងព្រះអង្គត្រាស់ទូមានបញ្ចវគិយហ្នឹងគឺអញ្ចឹងគឺមនាលភិក្ខុទាំងឡាយរូបនេះជាអនត្តាមិនមែនជាអត្តាឡើយមនាលភិក្ខុទាំងឡាយប្រសិនបើរូបនេះជាអត្តារូបនេះមិនគប្បីប្រព្រឹត្តទៅដើម្បីអាពាធឡើយអញ្ចឹងសំបីវេទនាក៏ចឹងដែរមកតែពីរូបនឹងជាអនត្តានឹងហើយបានជារូបនេះប្រព្រឹត្តទៅដើម្បីអាពាធហើយបុគ្គលមិនគប្បីបាននៅក្នុងអំណាចចំពោះរូបថារូបនេះចូលទៅជាយ៉ាងនេះរូបចូលកុំទៅជាយ៉ាងនោះឡើយបាទជំរាបសួរបងសុរតចឹងរូបនឹងជាអនត្តាពិតមែនវេទនាសញ្ញាសង្ខារវិញ្ញាណជាអនត្តាពិតមែនហើយព្រះអង្គសួរថារូបនឹងទៀងឬមិនទៀងមិនទៀងបើមិនទៀងចឹងជាសុខឬជាទុក្ខជាទុក្ខជាទុក្ខចឹងជាអត្តាឬជាអនត្តាជាអនត្តាចឹងហើយបានជាទុក្ខមាននៅក្នុងរបស់មិនទៀងអនត្តាមាននៅក្នុងរបស់ជាទុក្ខហ្នឹងហើយមិនទៀងមាននៅក្នុងរបស់អនត្តាដកព្រះនិព្វានចេញណាមនាលភិក្ខុទាំងឡាយព្រោះហេតុនោះក្នុងលោកនេះរូបឯណានីមួយជាអតីតក្តីបច្ចុប្បន្នក្តីអនាគតក្តីខាងក្នុងខាងក្រៅក្រោធក្រៀតល្អិតថោកទាបប្រណិតរូបដែលមាននៅទីឆ្ងាយក្តីចិត្តក្តីរូបទាំងអស់នោះគឺជាអនត្តាទាំងអស់អ្នកទាំងឡាយក៏បីឃើញដូច្នេះចុះហ្នឹងគឺព្រះអង្គសម្ដែងឃ្លាមិញហ្នឹងគឺដោយអំណាចអនុមានញាណមានន័យថាបញ្ញាញាណស្របចំពោះបញ្ញាខាងដើមដែលបានឃើញហើយចឹងឲ្យតែឃើញយ៉ាងហ្នឹងហើយគឺដឹងតែនឿយណាយដោយស្វ័យប្រវត្តិ នឿយណាយនឹងជាឈ្មោះនៃនិព្វទាញាណណាគឺឲ្យតែឃើញយ៉ាងនេះហើយគឺដឹងតែនឿយណាយចាករូបផងវេទនាផងសញ្ញាផងសង្ខារផងវិញ្ញាណផងដែលនិព្វទាញាណហើយបន្ទាប់ពីនឿយណាយហើយក៏រមែងប្រាសចាកតម្រេកគឺព្រះអង្គសម្ដែងតាមលំដាប់ប្រាសចាកតម្រេកជាឈ្មោះនៃមគ្គញាណយ៉ាងទាបគឺសោតាបត្តមៈយ៉ាងខ្ពស់គឺអរហត្តមៈប៉ុន្តែព្រះអង្គសម្ដែងដោយអំណាចនៃអរហត្តមៈកាលណាព្រះអង្គសម្ដែងដោយអំណាចនៃអរហត្តមៈហើយឈ្មោះថារះមកពីខាងក្រោមទាំងអស់ទៅដល់អរហត្តមៈគឺនឿយណាយហើយគឺប្រាសចាកតម្រេកប្រាសចាកតម្រេកដោយមគ្គហើយចិត្តក៏ផុតស្រឡះចិត្តក៏ផុតស្រឡះគឺផុតស្រឡះដោយផលពេលចិត្តផុតស្រឡះហើយក៏មានញាណមួយមកបញ្ជាក់ថាចិត្តអាត្មាអញផុតស្រឡះហើយនឹងគឺជាបច្ចវេខណៈញាណគឺមិនមែនផុតហើយអត់ដឹងថាខ្លួនឯងផុតអត់ទេណាអ្នកផុតហ្នឹងគឺមានញាណមកបញ្ជាក់ទៀតថាផុតហើយផុតស្រឡះហើយចឹងអរិយសាវកនោះរមែងដឹងថាជាតិអស់ហើយនេះគឺពោលដោយអំណាចអរហត្តមគ្គហើយឃ្លាថាអរិយសាវកនោះរមែងដឹងថាជាតិអស់ហើយហ្នឹងមានន័យថាត្រង់ហ្នឹងបើសិនជាព្រះសោតាលោកដឹងថាអរិយសាវកនោះលោករមែងដឹងថាអាត្មាអញអស់នៅវិជេកឆាហើយអស់នៅសីលពតៈបរាមាសៈហើយអស់នៅសកាយទិដ្ឋិហើយនឹងបើសិនជាអំណាចនៃសោតាបត្តមៈគឺលោកដឹងចឹងមកហើយបើអំណាចនៃសកតិគិមិមៈគឺលោកដឹងថាអាត្មាអញអស់នៅកាមគុណដែលក្រោធក្រៀតហើយអត់ទាន់អស់ទាំងស្រុងទេណាគឺបច្ចវេខណៈញាណនឹងបញ្ជាក់ថាអាត្មាអញអស់នៅកាមគុណក្រោធក្រៀតហើយហើយបើអនាគាមិមៈគឺលោកដឹងថាលោកអស់នៅកាមគុណទាំងអស់ហើយអស់នៅបដិខៈទាំងអស់ហើយអស់នៅមច្ឆាទិដ្ឋិសីលពតបរាមាសៈហើយនឹងវិជេកឆាអស់ហើយហើយបើដោយអំណាចអរហន្តគឺអរិយសាវកនោះរមែងដឹងថាជាតិអស់ហើយមិនមែនវិជេកឆាអស់ហើយណាមិនមែនពោលដោយអំណាចវិជេកឆាអស់អីអស់ហ្នឹងទេគឺថាជាតិអស់ហើយហេតុអីបានដឹងថាជាតិអស់ពីព្រោះអស់នៅសង្យោជនកិលេសទាំង10ដែលជាគ្រឿងនាំឲ្យជាតិកើតគឺអស់ហេតុនៃជាតិអស់ហេតុនៃជាតិព្រោះអស់ភពហ្នឹងហើយគឺអស់កម្មភពអស់កុសលកម្មភពនិងអកុសលកម្មភពមិនមែនអស់តែអកុសលទេគឺអស់ទាំងកុសលទៀតគឺលោកដឹងថាជាតិអស់ហើយពីព្រោះជាតិហ្នឹងគឺជាផលរបស់បច្ច័យគឺភពភវោបច្ចយាជាតិទេអញ្ចឹងលោកដឹងថាភពក៏អស់ដែរភពអស់ហ្នឹងគឺកុសលកម្មភពនិងអកុសលកម្មភពដែលកុសលកម្មភពនិងអកុសលកម្មភពអស់ព្រោះឧបាទានអស់ព្រោះតណ្ហាអស់ព្រោះតណ្ហាក្នុងភពបច្ចុប្បន្ននេះអស់ចឹងបានជាលោកដឹងថាជាតិអស់ហើយមគ្គព្រហ្មចរិយៈអាត្មាអញបាននៅរួចហើយហើយកិច្ចដែលគួរធ្វើហ្នឹងធ្វើរួចហើយគឺកិច្ចក្នុងសោតាបត្តមៈសកតិគិមៈអនាគិមៈអរហត្តមៈលោកដឹងថាអស់ហើយអត់មានមគ្គទី5ទៀតទេចឹងកិច្ចក្រៅអំពីនេះទៀតគឺមិនមានឡើយនឹងខ្ញុំពោលពីអនត្តានុបស្សនាភ្ជាប់ជាមួយនឹងអត្តលក្ខណៈជាមួយអនត្តលក្ខណៈសូត្រដែលព្រះអង្គសម្ដែងប្រោសបញ្ចវគិពេលហ្នឹងបញ្ចវគិក្លាយទៅជាព្រះអរហន្តក្លាយទៅជាព្រះអរហន្តហើយក្លាយជាព្រះអរហន្តទាំង5នៅពេលនោះគឺព្រះអរហន្តក្នុងលោកមាន6អង្គរួមទាំងព្រះសម្មាសម្ពុទ្ធមួយអង្គទៀតគឺសម្រេចដោយការស្ដាប់នៅអនត្តលក្ខណៈសូត្រនឹងដោយអំណាចនៃការចាក់ធ្លុះដោយអនត្តានុបស្សនាញាណព្រះអរហន្ត6អង្គកើតឡើងក្នុងលោកអញ្ចឹងការឃើញនៅអនត្តារមែងលះបង់នៅការសម្គាល់ថាមានតួខ្លួនឬក៏ការឃើញអនត្តារមែងលះបង់នៅអត្តសញ្ញាខ្ញុំសូមសួរបងប្អូនមួយបងប្អូនគប់ចិត្តយល់យ៉ាងណាក៏ទៅសេយ៉ាងហ្នឹងចុះតើអត្តសញ្ញាមាននៅក្នុងចិត្តណាអត្តសញ្ញាមាននៅក្នុងចិត្តណា ចិត្តប៉ុន្មានប្រភេទទេព្រោះអាកាលណាបងប្អូនដឹងថាអត្តសញ្ញានៅក្នុងចិត្តណាចិត្តប៉ុន្មានប្រភេទទើបបងប្អូនដឹងថាអត្តសញ្ញានឹងអស់ទៅត្រឹមណាអស់ទៅដោយហេតុអីការឃើញថាជាអនត្តារមែងលះបង់នៅអត្តសញ្ញាលះបង់អត្តសញ្ញាមានពីរប្រភេទគឺលះជាតទាំងកៈនិងលះជាសមុឆេតអត្តសញ្ញាខ្លះលះជាតទាំងកៈលះបដោះអាសន្នប៉ុន្តែអត្តសញ្ញានឹងងើបមកវិញតែអត្តសញ្ញាមួយប្រភេទទៀតគឺលះបង់ដោយសមុឆេតចឹងបានជាខ្ញុំសួរថាតើអត្តសញ្ញាមាននៅក្នុងចិត្តណាបងពិសីសង្ហាត់មែនបងម៉ែហ្នឹងបងប្អូនខ្លះពឹងលក់ដូរខ្លះពឹងអាប់លុយរាប់លុយតែចឹងអាពេលខ្លះគាត់រវល់ទៅអត់បានខមមិនទៅបងប្អូនខ្លះក៏លាងចានលាងឆ្នាំងទៅខ្លះក៏បោកគក់ខោអាវរវល់ណាស់បញ្ចខណ្ឌនេះបងប្អូនខ្លះក៏លក់អង្ករទៅលក់នេះលក់នោះអីចឹងទៅរវល់រៀងរៀងខ្លួនតែចឹងទៅអត់បានដឹងថាអត់បានខមមិនឬក៏អត់បានដឹងថាអត្តសញ្ញាហ្នឹងនៅនឹងចិត្តណាបាទឧបាសិកានឹងឲ្យតែបានដឹងថាប៉ុណ្ណឹងក៏បានដែរអត្តសញ្ញានឹងមាននៅក្នុងចិត្តប្រមាណប្រភេទបងប្អូនបងប្អូនឆ្លើយបានឆ្ងាញ់បានហ្នឹងអត់ខ្ញុំអត់បានធ្វើអីទេផ្ទៀងផ្ទាត់ស្ដាប់បាទហ្នឹងហើយផ្ទៀងផ្ទាត់មីងជួយខមមិនមួយមកតែនៅក្នុងចិត្តប្រមាណប្រភេទរកក្នុងចិត្តយើងមើលមើលបាសិកាធ្វើដំណើរតាមឡានហ្នឹងឲ្យសូមឲ្យសុខសប្បាយសុខសុវត្ថិភាពតាមផ្លូវនោះគាត់កាត់គាត់ឆ្លើយត្រូវដូចតែមិនឃើញចូលមកមិញគឺនៅក្នុងទិដ្ឋិសម្បយុទ្ធ4ដួងហ្នឹងហើយត្រូវហ្នឹងអត្តសញ្ញាហ្នឹងមានន័យថាសញ្ញាដែលកើតរួមជាមួយមច្ឆាទិដ្ឋិ4ដួងហ្នឹងហើយយើងត្រូវដឹងអញ្ចឹងណាហើយអនត្តានុបស្សនាដែលកើតឡើងហ្នឹងគឺកំចាត់បងនៅមច្ឆាទិដ្ឋិហ្នឹងកាលណាកំចាត់បងមច្ឆាទិដ្ឋិគឺសញ្ញាដែលកើតរួមមួយមច្ឆាទិដ្ឋិក៏ត្រូវបានកំចាត់បងអញ្ចឹងបានជាមានពាក្យថាអនត្តានុបស្សនាការបើកើតឡើងហើយរមែងលះបង់នៅអត្តសញ្ញាពាក្យថាលះបង់នៅអត្តសញ្ញាមានន័យថាលះបង់សញ្ញាដែលកើតរួមជាមួយមច្ឆាទិដ្ឋិដែលយល់ឃើញថាមានសត្វគឺមច្ឆាទិដ្ឋិកើតរួមជាមួយលោភៈសហកតទិដ្ឋិសម្បយុត្តៈហ្នឹងឬក៏សម្បយុត្តតាំងហ្នឹងគឺលះបង់ហើយលះបង់ដោយសោតាបតិមៈចឹងបុគ្គលណាចម្រើនវិបស្សនាខាងក្រោមដោយអនត្តានុបស្សនាសោតាបត្តមៈរបស់បុគ្គលនឹងឈ្មោះថាសញ្ញតវិមោកហ្នឹងហើយសញ្ញតវិមោកហ្នឹងការកន្លងផុតដោយឃើញនៅភាពសូន្យនៃសូន្យសត្វសូន្យសត្វក្នុងសង្ខារហ្នឹង សូន្យសត្វក្នុងខណ្ឌ5ហើយដល់នៅព្រះនិព្វានឈ្មោះថាសុញ្ញតនិព្វាននិព្វានដែលគ្មានកិលេសដែលជាគ្រឿងកង្វល់គ្មានកិលេសជាគ្រឿងកង្វល់ចុះនិច្ចសញ្ញាបងប្អូននិច្ចសញ្ញាមាននៅក្នុងចិត្តមែនប្រភេទប៉ុន្មានដួងនិច្ចសញ្ញាកាលណាអនត្តានុបស្សនាកើតឡើងហើយលះបង់នៅអត្តសញ្ញាដោយសោតាបត្តមៈសំបីនិច្ចសញ្ញាក៏លះបង់ដូចគ្នានិច្ចសញ្ញាគឺសញ្ញាសម្គាល់ថាទៀងមាននៅក្នុងចិត្តណាខ្លះតើបងប្អូនបានជាខ្ញុំសួរអញ្ចឹងដោយសារវាមានភាពល្អិតហើយគៀកគ្នាច្រើនបងប្អូនមិនមែនមានតែមួយសំណួរពីរសំណួរហ្នឹងសំណួរច្រើនអត់តែបងប្អូនឆ្លើយខ្ញុំសួរដេញកាលណាសួរដេញអញ្ចឹងវាធ្វើឲ្យរបើកសេចក្តីមិនដឹងណាបងប្អូនការពោលឲ្យសួរសួរឲ្យឆ្លើយពោលឲ្យសួរសួរឲ្យឆ្លើយធ្វើឲ្យរបើកនៅសេចក្តីមិនដឹងរបស់បងប្អូនណាសេចក្តីមិនចេះដឹងវារបើកចេញតិចម្ដងតែបើពោលស្មើទៅអត់សួរកិលេសហ្នឹងវាស្មើដែរវាល្មមមួយបងប្អូនដែរហ្នឹងហើយកិលេសក្នុងចិត្តបងប្អូនវាល្មមមួយបងប្អូនដែរតែបើសួរផងឆ្លើយផងទៅវារបើកវាអង្គើបងប្អូនវាប៉ើងណាវាប្រេះវាមានស្លាកស្នាមអញ្ចឹងវារបើកអញ្ចឹងទៅអញ្ចឹងគឺនិច្ចសញ្ញាក៏មាននៅក្នុងចិត្ត4ដួងនឹងដែរគឺលោភៈដែលមានមិច្ឆាទិដ្ឋិតទៅពេលសុខសញ្ញាមាន8នៅក្នុងសំបីតែលោភៈមិច្ដែលអត់មានទិដ្ឋិក៏មានដែរសុខសញ្ញាហើយនឹងសុភៈសញ្ញាសេចក្តីសម្គាល់ថាស្អាតក៏មាន8ដែរអញ្ចឹងនៅពេលដែលអនត្តានុបស្សនាញាណចម្រើនទៅឲ្យដល់នៅសោតាបត្តមៈគឺលះបង់តែអត្តសញ្ញានិងនិច្ចសញ្ញាទេតែមិនអាចលះបង់សុខសញ្ញាណាហើយនឹងសុភៈសញ្ញាក៏អាចលះបង់បានដែរនឹងគឺសោតាបត្តមៈសកទាគិមៈក៏មិនអាចលះបង់បានដែរតតែអនាគាមិមៈអាចលះបង់បានខ្លះតែអនាគាមិមៈលះបង់នៅសុខសញ្ញាក្នុងកាមតែមិនអាចលះបង់សុខសញ្ញាក្នុងឈានបានទេបងអញ្ចឹងបានជាមួយរយៈនេះអត់បានឃើញបងបងបូជាសពអូនថ្លៃបាទបងចឹងប៉ុណ្ណឹងចុះបងប្អូនព្រះសោតាបានលះបង់នៅសញ្ញាវិបលាសគឺការសម្គាល់ថាទៀងការសម្គាល់ថាខ្លួនគឺលះបង់បានតែមិនអាចលះការសម្គាល់ថាសុខបានទេទោះឯណាដែលខ្ញុំប្រកាសណាធ្វើឲ្យភ្លៀងផ្្លាត់ហើយចំពោះព្រះពុទ្ធក្តីចំពោះព្រះធម៌ក្តីចំពោះព្រះសង្ឃក្តីសូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃអត់នៅទោសនោះដល់ខ្ញុំប្រកាសណាម្យ៉ាងវិញទៀតទោះឯណាដែលខ្ញុំពោលហើយប្រសិនបើមានការខុសឆ្គងលើសលួសដោយប្រការណាមួយសូមបងប្អូនទាំងអស់អត់នៅទោសនោះដល់ខ្ញុំផងដើម្បីសេចក្តីចម្រើនទាំងអស់គ្នាក្នុងព្រះពុទ្ធសាសនាតទៅសូមជូនពរបងប្អូនទាំងអស់ប្រកបដោយសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្នាសូមគោរពជម្រាបលាបងទៅចូលមកខ្ញុំលាហើយ